Muy. សូមនមស្ការថ្វាយបង្គំព្រះគុណព្រះរតនត្រ័យដោយសេចក្តីគោរពបង្គំព្រះម្ចាស់គ្រូព្រះភិក្ខុវេជ្របញ្ញោសាសជាដែលជាគ្រូដ៏ខ្ញុំកណានឹងជាព្រះគ្រូចារិកានៅវត្តនៃរតនារាមដោយសេចក្តីគោរពខ្ញុំរានពោញាតិញោមគ្រប់គ្នាបាទជាសិក្ខាកាមសិក្សាព្រះអភិធម្មក្នុងបរិឆេទទី2ក្នុងថ្ងៃនេះ
គឺយើងសិក្សាដល់ថ្ងៃនេះថ្ងៃអាទិត្យ6កើតខែកដិកឆ្នាំចោលសង្គរតសាពុរសករាជ2562ត្រូវនៅថ្ងៃទី5អាទិត្យទី13ខែវិច្ឆិកាឆ្នាំ2018នៅក្នុងថ្ងៃនេះយើងនឹងបន្តការសិក្សាមេរៀនព្រះអភិធម្មវគ្គទី2របស់យើងមកដល់ពួកមោចៈបកៈហ្នឹងហើយមិញយើងបានចប់នៅបកណ្ណកៈហើយក៏ចូលមកដល់អកុសលចិត្តស័កទាំង14យើងមកដល់ការមិនដឹងនៅមោហៈហ្នឹងយើងប្រែថាការមិនដឹងការវង្វេងស្មើនឹងពាក្យអញ្ញណៈឬក៏មោហៈហ្នឹងមិនដឹងក៏បានវង្វេងក៏បានហើយយើងមិញហ្នឹងក៏បានដឹកដើរនៅក្នុងចំណុចទី1ការមិនដឹងដែលប្រពុតសម្ដែងឲ្យនោះគឺការមិនដឹងនៅក្នុងអរិយសច្ចៈហើយនឹងធរតីទៀតដែលទាំងអស់មាន8ចំណុចអញ្ចឹងទី1គឺការមិនដឹងនៅក្នុងទុកដូច្នេះគឺគ្រប់គ្នាហ្នឹងហើយដែលមិនបានឃើញនៅរិសច្ចៈធัวហ្នឹងដែលព្រះអង្គទ្រង់ថាសម្ដែងថាចេះត្រាច់តោលទៅក្នុងសង្សារវដ្តពីខាងដើមមិនមានទីបំផុតខាងដើមហើយនឹងមិនដឹងថាទីបំផុតខាងចុងដល់ពេលណានោះគឺអ្នកទាំងអស់នោះមិនបានឃើញនៅអរិយសច្ចៈធัวគឺមិនបានដឹងនៅទុកប៉ុន្តែពិតធัวនេះងាយញាតិញោមមិនមែនថាអ្នកគ្រប់គ្នាមិនដឹងទេបាទអាចជឿជាក់ថាសត្វតែដឹងប៉ុន1ដឹងដោយបញ្ញា1ដឹងដោយគ្រាន់តែដឹងហ្នឹងហើយឧទាហរណ៍ថាយើងមុតកំបិតអញ្ចឹងយើងឈឺយើងដឹងអស់ហ្នឹងຕົកបញ្ញាទៅរកថ្នាំលេបថ្នាំលេបដើម្បីបញ្ជាកុំឲ្យវាខ្លាយអីចឹងតែហ្នឹងដឹងដែរហ្នឹងហើយឬក៏មានអ្នកណាម្នាក់ដែលធ្វើឲ្យយើងលំបាកចិត្តអីចឹងទៅដឹងអូហ្នឹងលំបាកដឹងបាទទុកនេះគឺដឹងសត្វលោកហ្នឹងគឺដឹងណាប៉ុន្តែគ្រាន់ថាដឹងហើយមួយដឹងលក្ខណៈគ្រាន់តែដឹងអញ្ចឹងទៅមិនបានយកបញ្ញាហ្នឹងហើយនៅក្នុងការជាក់ធ្លុះនៅការដឹងហ្នឹងជាទុកខញ្ញាណានិយាយតែដឹងក្នុងទុកហ្នឹងវាអត់មានហ្នឹងហើយដូច្នេះគ្រាន់តែឃើញតែទុកនឹងដូចស្មើលើកពីការឃើញអញ្ចឹងវាស្ថិតនៅក្នុងអវិជ្ជាដដាវាមិនមែនជាបញ្ញាក្នុងការឃើញអញ្ចឹងក៏នៅតែមានអវិជ្ជានៅក្នុងហ្នឹងហើយម្នាក់ៗខំធ្វើសេចក្តីល្អច្រើនណាស់ដើម្បីខំធ្វើបុណ្យខំធ្វើអ្វីៗគឺកម្ចាត់បងនៅសេចក្តីទុកនឹងហើយទាំងដែលព្រះអង្គក៏បង្រៀនដែរថាអ្នកដែលចូលកាន់សាសនា5ចរិយាធម៌ព្រះអង្គមានដំបងនោះគឺរៀនធម៌ដើម្បីអីគឺរៀនដើម្បីកំណត់ដឹងនឹងទុកនោះឯងកំណត់ដឹងនឹងទុកកាលណាបើយើងកំណត់ដឹងនឹងទុកនឹងបានគឺមោហៈនឹងកាត់បន្ថយ
អវិជ្ជានឹងកាត់បន្ថយចម្រើនដោយវិជ្ជាកាលណាបើគ្រាន់តែដឹងប៉ុណ្ណឹងអវិជ្ជាកាលណាយើងមិនចាំបាច់តរថារៀនធัวឲ្យច្រើនទេគ្រាន់តែដឹងទុកប៉ុណ្ណឹងឈ្មោះថាញាតិញោមចេះធัวហ្នឹងហើយបើថារៀនច្រើនចាំសូត្ររិលប៉ុណ្ណេះអត់ដឹងក្នុងទុកហ្នឹងទេឈ្មោះថាញាតិញោមនៅមិនទាន់ដឹងនៅមិនទាន់ចេះអីទេអានគាត់តែជាការចាំអីចឹងទៅទេបាទហើយមកបានលើពីយប់មិញហ្នឹងក៏តែតកតងទៅនឹងការដោះស្រាយពីសេចក្តីទុកនេះមានរឿងជាច្រើននៅក្នុងពិភពលោកនេះដែលនៅក្នុងអ្នកប្រាជ្ញខាងចិត្តវិទ្យានៅលើពិភពលោកហ្នឹងគេក៏នឹងព្យាករថានៅក្នុងឆ្នាំ2030គឺមេរោគដកាចសាហាវបំផុតសម្រាប់ពិភពលោកហ្នឹងគឺមេរោគផ្លូវចិត្តហ្នឹងឯងគេឃើញថាអញ្ចឹងណាតាមរយៈនៃការរីកចម្រើនសម្ភារៈនិយមអ្វីៗទាំងអស់នៅក្នុងពិភពលោកហ្នឹងទន្ទឹមគ្នានឹងការរីកចម្រើនរបស់សេដ្ឋកិច្ចនៅក្នុងពិភពលោកមានប្រឈមនៅបញ្ហាមួយគឺបញ្ហាផ្លូវចិត្តនឹងឯបាត់ទំនាក់ទំនងគ្នាជួបគ្នាជាងកាលអត់និយាយរាល់គ្នាអីមកម៉ាត់ទេគួយតែចុចទូរស័ព្ទរៀងៗខ្លួនអីចឹងតែទំនាក់ទំនងកូននៅផ្ទះនេះ 4-5 នាក់អត់ទៅចែកគ្នាសោះទូរស័ព្ទកាន់នឹងដៃអ្នកគ្រឿងអ្នកគ្រឿងគួយចុចសើចញឹមអ្នកឯងជាមួយទូរស័ព្ទញឹមជាមួយបងប្អូនបងប្អូននឹងឡើងសើចមានអស់ហើយនឹងកតាជាច្រើនទៀតអញ្ចឹងហើយគេរកឃើញថាវិបត្តិផ្លូវចិត្តហ្នឹងនឹងអាចចូលលំដាប់លេខ1ដែលជាជំងឺធ្ងន់ក្នុងលំដាប់ឈានចូលលេខ1ក្នុងបណ្ដាជំងឺដតៃរាប់រយជំងឺទៀតក៏ប៉ុន្តែជំងឺផ្លូវចិត្តគឺជាបញ្ហាធំអានេះអ្នកប្រាជ្ញាគេថាអញ្ចឹងគេស្រាវជ្រាវណាតែពុទ្ធអងរកឃើញយូរហើយថាពពកនៃបញ្ហាហ្នឹងគឺមានតាំងពីដើមមកម្ល៉េះហ្នឹងហើយម្នាក់ចេះតែចង់បាននៅសេចក្តីសុខតែអត់ដឹងថាទុកហ្នឹងគឺការឡើងយ៉ាងដូចបណ្ឌិតហើយចង់បានសុខហើយអត់ដឹងទុកតែទៅរកសុខមកពីណាហ្នឹងអញ្ចឹងឲ្យបានជាមានសំណួរមួយដែលក្នុងសិភៅធរអង់គ្លេសមួយគេទៅសេសំណួរហ្នឹងមួយឲ្យមកសួរញាតិញោមហើយយើងគិតទាំងអស់គ្នាមើលសំណួរមួយហ្នឹងគេសួរថា Why is it easy to kill our happiness but so hard to kill our sadnessញាតិញោមអាត្មាឃើញនៅក្នុងសភៅអង់គ្លេសហ្នឹងគេនិយាយអញ្ចឹងញាតិញោមអ្នកចេះអង់គ្លេសគឺយល់ហើយណាញាតិញោមអ្នកចេះគឺចាំស្ដាប់អ្នកចេះជួយបកស្រាយមើលញាតិញោម Why
Is it easy to kill our happiness but so hard to kill our sadness? ពាក្យអង់គ្លេសហើយសំណួរមួយនេះល្អអាត្មាបាន highlight ទុកថាពាក្យនេះល្អយកមកពិចារណាហើយគិតថាហេតុអីបានដូចយើងហ្នឹងគឺថាស្រួលក្នុងការដែលថាបំបត្តិនៅសក្តិសុខណាឬក៏សម្លាប់នៅសក្តិសុខបំផ្លាញនៅសក្តិសុខហ្នឹងស្រួលម៉េះប៉ុន្តែសក្តិទុកនេះបំបត្តិនៅសក្តិទុកហ្នឹងហេតុអីក៏វាពិបាកហ្នឹងឯងសម្លាប់សក្តិទុកហ្នឹងហេតុអីក៏ពិបាកពីព្រោះជាធម្មតាមនុស្សយើងគឺធ្វើអីក៏ស្វែងរកទៀមទាដើម្បីចង់បានសក្តិសុខដែរជាហេតុអីបានជាសក្តិសុខងាយក្នុងការលះបង់ប៉ុន្តែសក្តិទុកមានន័យថាសក្តិសុខងាយក្នុងការបំភ្លេចឬងាយក្នុងការបំបត្តិប៉ុន្តែសក្តិសុខងាយក្នុងការបំបត្តិតែសក្តិទុកពិបាកពិបាកញាតិញោមដូចអ្នកខ្លះដឹងថានឹងទុកប៉ុន្តែនៅឈឺចាប់នៅត្រាំត្រែង10 20ឆ្នាំនៅតែគិតតែរឿងហ្នឹងតែចង់មិនឈប់គិតទេនៅតែគិតតែរឿងហ្នឹងរឿងទុកហ្នឹងណាដឹងតែគិតវិជាចាប់ដឹងតែគិតអីនាំវិកាត់ទុកប៉ុន្តែហេតុអីបានតែចេះតែมันងាយបំបត្តិសោះអារឿងសក្តិទុកហ្នឹងហើយបែជាសក្តិសុខវិញងាយក្នុងការបំបត្តិវាងាយក្នុងការផ្លិចវាហេតុអីអញ្ញាតញោមហ្នឹងហើយដូចអ្នកខ្លះមានគ្រួសារអីចឹងស្រឡាញ់អូលអឺនជាមួយគ្នារហូតដល់មានកូនមានចៅអីក៏មានហ្នឹងហើយប៉ុន្តែឆ្លោះគ្នារឿងខ្លះតែមួយខែទេហើយជឿចាប់ជីវិតតែសក្តិសុខជាមួយគ្នានឹងរហូតមកដូចជាផ្លិចអត់ចង់ចាំអីសោះនេះអាត្មាគាត់នឹងប្រៀបជាមួយនឹងហេតុអីបានសក្តិទុករបស់យើងវាចេះជាប់ក្នុងចិត្តពិបាកលះហើយសក្តិសុខនឹងវាងាយលះហ៎ញាតិញោមយល់សំណួរអាត្មាទេហើយញាតិញោមអ្នកយល់ភាសាអង់គ្លេសយល់កាន់តែស៊ីជម្រៅទៅទៀតនេះអាត្មាយល់តាមអាត្មាយល់សូមញាតិញោមជួយបកស្រាយហេតុអីស្ដាប់សំណួរបានណាជួយបកស្រាយតិចមើលហេតុអីកន្លែងហ្នឹងមើលញោមបាសម៉ារិនញោមយល់ពី clear អង់គ្លេសនឹងច្បាស់ជួយពយល់មើលជាមួយនឹងធរយើងខៃធរទេគេទៅសេណាហ្នឹងគេដាក់សំណួរមកហើយយើងពិចារណាហើយយើងគិតជាមួយជីវិតរបស់យើងហ្នឹងវាត្រូវមែនអត់និយាយបាននេះខ្ញុំមករិនបានបានក៏មិនអីខ្ញុំមិនដែរខ្ញុំបាទនមស្ការចុះព្រោះមរិនចូលអត់លើក៏និយាយតោះខ្ញុំឃើញក៏បានដែរមរិនមានសារចុះព្រោះណាអរលោកអត់លើផងខ្ញុំក៏ដែរក៏និយាយខ្ញុំដល់សំឡោះគាត់មកចុះព្រោះបងខ្ញុំចុះព្រោះទៅដាក់ចំណុចអ
តោះញ៉ាំម៉េះ Hello ណាលោកចាក់គ្រូសុំសំណួរម្ដងទៀតសំណួរម្ដងទៀតថ្នាអពីអង់គ្លេសមួយគេនិយាយថា why is it easy to kill our happiness but so hard to kill our sadness ក្នុងន័យនេះពាក្យហ្នឹងត្រូវទេហើយហេតុអីខ្ញុំអាចលើកនៃធរអញ្ចឹងហេតុអីគឺបានស្រួលសម្រាប់អឺសំបានហើយសម្រាប់ខ្ញុំណាប់ស្ទេតមិនអត់ចេះទេចុះគ្រូដល់ព្រឹកមកទៅចុះគ្រូទៅតក់នោះចាណាស់ណាស់ញ៉ាំខេងតាក្រាបយកពីអស់មួយប្រមាណនេះមិនគំនិតក៏អឺក្រាបយកអឺស្ដាប់ធម៌ដែរស្ដាប់ដោយលោកចាស់គ្រូតាហើយគិតថាមិត្តបច្ចុប្បន្នអឺថាជើងគ្រប់គ្នាមានជំងឺអឺអាចជំងឺទុកសោករាប់សំសារវត្តមកហើយជិះទៅទៅពេលណាមានទុកចាប់បានទុកទទួលយកព្រាមអញ្ចឹងចាប់ហ្នឹងអាចជួយការជួយចាប់ទូវាមានវិធាបនៅក្នុងសន្តានយើងមករហូតមកអញ្ចឹងចាប់បាទចាប់ធៀបទុកគាត់មកដូចថាព្រិចមិនចាប់ព្រោះត្រូវសន្តានយើងទីថាបាត់យើងតបៅហើយគាត់លក់ទៅក្នុងមកអាចិត្តព្រោះអញ្ចឹងក៏ប៉ះតិចឆាប់ទទួលយកអញ្ចឹងចាស់ខ្លួនក្តារចេះមកសេរីមកប៉ុន្តែសរុបទៅគេណាស់ស្ការីញាតញោមដតៃទៀតមិនដែរហេតុអីតាមស្មាខ្ញុំចូលទីក្នុងចាស់គ្រូយកថោតាមចាស់ហ្នឹងតាមបណ្ដាគេមកថាគាត់ថាសុភមង្គលថាគូណាវាជាទុកសេចក្ដីក្នុងចាស់គ្រូប្រយោគសប្បាយសប្បាយខ្ញុំផ្លែតែប៉ុន្តែសុខក៏សុខទៅផ្លែប៉ុន្តែយើងហាក់មិនដូចជាសក្តិសមូលវិញបាត់មកផ្លែផ្លែហើយកិត្តាហ្នឹងវាមានជាប់ជារហូតចាំថាបានដូចណាមានបទពិសោធន៍ណាស់ជាក្នុងសង្គមជាច្រើនគេថាមនុស្សសក្តិនោះរបស់ណាមួយការងារច្រើនទុកលំបាកក៏ច្រើនហើយជាទឹកជាមរងនេះរងនោះហើយអឺនៅភាគច្រើនរបស់សាមណេរហកែមើលថាណានេះគឺចូលចិត្តរបស់ក្រៅខ្លួនរបស់ក្រៅដើម្បីមកបំពេញបំណងហើយបានរបស់នៅដល់ហើយក៏មិនថាទេគ្នានោះណាឃើញអ្នកមាននោះនេះហើយកសិករឯងមួយនេះទៅដូចទូរស័ព្ទខាងខាងទៅទៅបានមួយមកតាមបានណាទៅ
មិនពេញចិត្តចឹងតើដូចណាអាសេចក្តីស្អប់ស្អល់របស់គាត់មិនពេញចិត្តនោះវាច្រើនហើយគាត់ថាសម្រាប់មើលតើរបស់ខាងក្រៅផ្សេងផ្សេងអីចឹងតើទីហោតែសេចក្តីស្អប់នោះវាមិនអាចដាក់នៅក្នុងលក្ខណៈយូរគឺគាត់អាចបានយូរប្រកាសមិនតិចហើយចំពោះណាសំខាន់បំផុតគឺសង្កេតមើលចិត្តរបស់ឯងហើយជាសុខក្នុងកលវាមិនអាចឡាស់មិនអាចនៅថាទេបានយូរមើលយើងតាំងតើរបស់នៅខាងក្រៅយើងទៅហើយប្រមាណវាមានការមកនឹងមានទុកមកបាក់តាំងពីក្មេងមកឡើយខំចិត្តចំណុចបុគ្គលខំចំណុចក៏ខំរៀនសូត្រគ្រប់ផ្នែកដែរសិក្សាតាមនឹងរបស់សុខភាពមកគាត់ខ្ញុំវាបាទយូរបាយចា៎ខ្ញុំថាបានមកលើអត្រាទុកនឹងវាច្រើនជាងមានខ្លាំងចឹងណាប្រកបណាញោមដតៃទៀតមិនដែរដីសក់របស់យើងវាឆាប់បាត់ហើយឬតុកសំជោគឺជាអំចាស់ក្រឹសអានេះបាត់ទៅសក់មកកណ្ដាលទេលោកថាជីវិតរបស់ខ្លួនឯងហ្នឹងវាពោពេញទៅដោយទុក្ខហើយខំហើយព្យាយាមខ្លួនឯងដើម្បីជាជាជីវិតហ្នឹងតាមមានក្រមរបស់សាអ្នកឃើញថាវាបានធូរស្បើយអ្នកឃើញចឹងដែរនោះតោះបាននោះទុកនោះធូរគេការខ្លួនខ្ញុំទៀតប៉ុន្តែខ្ញុំមិនដឹងទៀតដល់មានកូនទៀតកូនទុកភាសាទៀតទៅដូចមកពីធ្វើការចាំទៅមើលកូនដល់ផ្ទះហើយនៅជួបលោកគេទៅបាច់ចឹងទៅក៏ការទុកទៀតផៃបារម្ភគ្រប់បែបយ៉ាងគឺវាអត់ដាច់ហើយថាសុភមង្គលថាណាហ្នឹងពេលបាត់ផ្នែកលោកតាឆេងទៅដោយការមានសុភមង្គលការក្នុងសុខបាននោះវិញតែពីក្រាសុខបានថាទៀតមិនណាថាចាញ់ហើយជីវិតយើងមានមើលព្រលឹងឡើងឆ្លាក់ឆ្វាយឡើងបាត់ប្រចាំនេះទៅវិញទៅមកតាមបីឆ្វាយរកការចិញ្ចឹមជីវិតនឹងលុយកាក់មិនចិញ្ចឹមជីវិតហើយបើជារវល់រវល់ហើយចាំចាស់ហើយមិនមែនព្រោះអង្គុយគេជាងចាស់ហើយថាទូនត្រាំជីវិតផែមិនដល់តែគេនឹងមានខំមិនមែនទៅមិនជាស្ខានណាខំបណ្ដាមានខ្លួនស្កាត់មកគាត់ផងហើយតែការតាមតាំងខ្វះនេះខ្វះខ្លួនបាក់ហើយមកពីមនុស្សយើងមានអាពីក្រានគឺគាត់ព្រមតាំងតាំងរបស់ខាងក្រៅដែលវាអត់បានសេចក្តីសុខខាងក្រៅចាំបានដែរខ្ញុំថាមានតែបន្តទេប្រៀបធៀបនៅទៅនឹងឈឺចឹងបើយើងឈឺតែទៅឈឺអីប្រកូលប៉ែបន្តឲ្យជាគ្រូប៉ែបន្តឲ្យគេឆ្នាំហើយបើយើងឈឺថាលោកជាក្បាលមកខ្លាំងបើយើងបែកថាអាយថ្នាំមួយមកគាត់លេខមួយទឹកនឹងជាគឺយើងតាមករមកទៅទៀតមកករមកការវិជានៅឯខេត្តទៅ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 
មានទៀតឯងមានអ្នកញោមចង់ចូលរួមមិនទៀតទេលោកចាស់គ្រូទៀតបាទអឺមកពីមានអកតិច្រើននឹងទឹកឡើងទៀតហើយអឺក្នុងលោកសត្វក្នុងលោកហ្នឹងដូចថាមានផ្លែផ្កាច្រើនដូចថាមានកូនមានអីចឹងមានរេរេច្រើនអញ្ចឹងទៀតគណានឹងឯងអាចធ្វើឲ្យមានសេចក្តីទុកច្រើនជាងសេចក្តីសុខហើយអគតិក៏ច្រើនទៀតទៀតតែអញ្ចឹងទៅបានពលីទុកច្រើនទៀតគណាណែចឹងហើយបានញាតិញោមដឹងបើហ្នឹងគឺចាបាត់តែយើងដឹងអស់ហើយញាតិញោមណាជាមេរៀននៃជីវិតរបស់យើងគ្រប់គ្នាគឺយើងដឹងថាអ្វីជាទុក្ខអ្វីជាសុខហើយហេតុអីបានជាអ្នកម្នាក់ចង់បាននូវសេចក្តីសុខប៉ុន្តែបង្កើតសុខហ្នឹងវាមិនងាយព្រោះឲ្យសុខហ្នឹងវាកើតឡើងយូរឬក៏ឲ្យវាតាំងនៅបានហ្នឹងគឺភាពរីករាយហ្នឹងវាអត់សូវមានណាហ្នឹងហើយវាកើតផ្លែតផ្លែតប៉ុន្តែទុកហ្នឹងវាដូចជាពិបាកក្នុងការឲ្យវាកើតហើយពិបាកក្នុងការឲ្យវាបាត់បង់មិនទុកពិបាកឲ្យវាកើតទុកពិបាកដើម្បីលះបង់វាណាហ្នឹងភាពពិបាកហ្នឹងវាច្រើនជាងសុខអញ្ចឹងបើយើងប្រៀបធៀបទៅគឺថាសេចក្តីសុខខែនៃសេចក្តីទុកគឺទុកច្រើនជាងសុខណាអញ្ញាញោមក៏បានឆ្លុះបញ្ចាំងនៅក្នុងជីវិតយើងស្រាប់ស្រាប់ហើយថាអឺវិសាជីវិតយើងនឹងវិញ្ញាណញាមជាមួយអាទុកនឹងច្រើនណាញាណញាមជាមួយសេចក្តីទុកនឹងច្រើនដូច្នេះពិបាកដែលបងវាវិញ្ញាមជាមួយអាទុកនឹងដឹងថាទុកនឹងវាទុកហ្នឹងបើដូចយើងចេះតែញាណញាមហ្នឹងមិនដឹងមិនបាច់ហ្នឹងហើយបានជាសំណួរដែលដាក់ចាប់សួរថា why is it easy to kill our happiness but so hard to kill our head អាសែនហ្នឹងគឺ clear ប្រយោគហ្នឹងគឺចង់បញ្ជាក់ដាស់តឿនស្មារតីយើងគ្រប់គ្នាបានឃើញថាសេចក្តីទុកនេះវាពិបាកហេតុអីក៏មនុស្សយើងហ្នឹងពិបាកដើម្បីលះបង់វាបើដឹងថាវាជាទុកហើយណាដឹងហើយវាជាទុកបែរតែចេះតែញៀនញាមនឹងវាហ្មងមកពីអីហ្នឹងមកពីអីបានតែចេះលះបង់វាដាច់ចោលហ្នឹងឧទាហរណ៍ដូចញោមលើកពីរឿងពិបាកព្រោះកូននេះអញ្ចឹងមកពីធ្វើការវិញកូនមកអត់តានជុំគ្នាចេះរំពេងកូនអញវាមិនទៅកូនអញវាចេះកូនអញវាចុះអញ្ចឹងពិបាកហើយពិបាកចិត្តខ្លួនឯងហើយនៅកូននឹងអត់យល់ពីពុកម្ដាយទៀតហ្នឹងកាន់តែពិបាកថែមទៀតហ្នឹងអញ្ចឹងហើយតើកូននឹងក៏ត្រូវយល់ថាពុកម្ដាយនឹងក៏ត្រូវយល់ពីកូនអញ្ចឹងដែរអាពីមុនធ្លាប់ពិបាកចិត្តរឿងដូចថាចេះធัวចេះអីទៅដូចថាចេះធัวដឹងធัวហើយបប្រតិបត្តិអីបានសុខខ្លាំងហើយក៏ចេះតែចង់ឲ្យ
ឲ្យញោមអីអីហ្នឹងគឺថាឃើញអាសក្តីសុខដែលខ្លួនឯងមានណាណាចេះតែចង់ប្រាប់ឲ្យគេបានសុខដែរប្រាំថ្ងៃដល់ទៅគេអត់ស្ដាប់គាត់អត់ស្ដាប់អត់ធ្វើតាមទៅយកខឹងខ្លួនឯងខឹងហ្នឹងហេតុអីបាននិយាយប្រាប់ឲ្យអីឲ្យធ្វើល្អសោះហេតុអីពិបាកម៉េះនឹងកៅខឹងខ្លួនឯងទៀតដាប់ថាហ្នឹងវានាំឲ្យមានទុកទេអាហ្នឹងហើយដឹងខ្លួនឯងខ្លះប្រាប់ដល់គេមិនធ្វើតាមក៏ការទុកខ្លួនឯងទៀតនរឯងមានពេលខ្លះវាអញ្ចឹងញោមពេលខ្លះចង់ឲ្យកូនល្អតាមពិតគំនិតល្អទាំងអស់ប៉ុន្តែចង់ឲ្យគេល្អនោះវាទៅការទុកខ្លួនឯងមកជាន់ទៀតតាមពិតមិនមែនជារឿងមិនល្អទេយកចិត្តទុកដាក់គិតព្រួយបារម្ភអីក្នុងគំនិតល្អទេប៉ុន្តែដល់តែវាអត់បានដូចចិត្តការទុកមកតង់ទៀតហ្នឹងសិតដែរសិតតែអីញោមសិតតែជាបញ្ហាចឹងហើយដល់ដកចិត្តមកវិញថាកាលពីអត់ទាន់យល់ដូចគ្នាដែរដូចកាលពីមិនទាន់យល់ហ្នឹងអាមិនទាន់បុះអត់យល់ដូចគ្នាញាតិញោមដើរលេងយប់អីគាត់ហាមគាត់អីមានតែខឹងគាត់ពេលខ្លះគាត់ចាក់សោហ្នឹងហើយអាចេះតែដើរលេងមួយគេកាលមកពី10មក1យប់ហ្នឹងគាត់មកចេះដើរតាមគេតែចឹងហ៊ានមកវិញតែឯងគេនៅដល់មកស្មានណាត្រូវមកស្មានហ្នឹងជាមួយគេដែរអត់យល់ទេគាត់និយាយហាមប្រាមស្ដាប់មានពេលខ្លះដល់វេទៀតនៅតែមិនយល់អត់យល់ពីអារម្មណ៍របស់ពួកដែរហើយដល់ពេលមកបួសមកចេះដឹងតិចតួចទៅនិយាយប្រាប់គាត់វិញចេះតែយល់ពីអារម្មណ៍បែបហ្នឹងថាកាលពីមុនយើងបែបហ្នឹងគាត់និយាយយើងយល់អារម្មណ៍បែបគាត់អត់យល់ពីចិត្តរបស់គាត់អត់អត់ថានេះចាឥឡូវគាត់តែចេះដឹងយល់ដឹងប៉ុណ្ណឹងហើយទៅប្រាប់គាត់វិញហើយគាត់មិនស្ដាប់យើងយល់អារម្មណ៍របស់គាត់យ៉ាងម៉េចប្រៀបធៀបគ្នាទៅអត់ការຕົកប៉ុន្តែមិនបានមានស្មារតីគឺថាឃើញផ្លូវល្អចង់ឲ្យគេដើរល្អដល់គេអត់ធ្វើតាមក៏ការຕົកដែរហ្នឹងហើយមានរឿងជាច្រើនអាជួបជួបខ្លួនឯងផ្ទាល់ហើយក៏មានclient របស់អាខ្លះដែលមានបញ្ហាជាមួយនឹងឪពុកម្ដាយស្ដាប់ធัวស្ដាប់អីចេះតិចតួចចេះតែចង់ប្រាប់គាត់ផាត់គាត់លេងបែងគាត់ឆ្លុះគ្នាបើហឹងសាក្នុងគ្រួសារហ្នឹងកូនហ្នឹងទៅពេលដែលមកស្ដាប់ធម៌ងាកស្ដាប់ធម៌ទៅចេះដឹងតិចតួចចង់ឲ្យពុកម្ដាយហ្នឹងយល់តាមដែរទៅងាយយល់ញ៉ឹងបបាបបាទៅយល់ហ៎មិនងាយហេតុអីបានមិនងាយពីព្រោះពុកម្ដាយខ្លះគឺគាត់បាក់ចិត្តក្នុងការស្ដាប់បើសិនជាគាត់ខុសតែពុកម្ដាយខ្លះទៅបីគាត់ខុសក៏ដោយក៏កូននិយាយល្អមិនចុះគាត់អាចស្ដាប់គាត់គិតថានៅជាកូនរបស់គាត់អញ្ចឹងអញ្ចឹងហើយគាត់តែជូនសារថាអ្នកដែលចាប់ផ្ដើមយល់ធោយល់អីហ្នឹងកុំការទុកព្រោះតែប្រាប់គេអត់ស្ដាប់ហ្នឹងហើយជាងការយើងអត់មានអតិពលមកពីយើងនឹងឯងអត់តន់មានស្អីធំដុំដើម្បីឲ្យគាត់ស្ដាប់យើងបានចង់ទៅប្រាប់គាត់មិនពេលខ្លះរលុយចាយខ្លួនឯងតាន់បានផងរលុយរៀនខ្លួនឯងតាន់បានផងនៅទៅសុំម៉ែសុំប៉ារហូតអ្នកខ្លះដល់73ហើយក៏នៅសុំលុយម៉ែសុំលុយប៉ាចាយហើយចង់ទៅប្រាប់គាត់ស្ដាប់មានងាយតែយើងមានអតិពលអាចរលុយចាយខ្លួនឯងបានឲ្យគាត់ជីទីពឹងវិញថ្ងៃក្រោយទៅគាត់អាចស្ដាប់យើងខ្លះហើយបើសិនជាគាត់យើងនៅតែពឹងគាត់គាត់មិនស្ដាប់យើង
ហ្នឹងហើយអញ្ចឹងខំប្រឹងប្រែងធ្វើល្អឲ្យច្រើនហើយនឹងធ្វើម៉េចឲ្យមានអតិពលគាត់តាមរយៈបច្ច័យ4ឬក៏អ្វីៗសេចក្តីល្អផ្សេងទៀតអានឹងបានស្ដាប់ដូចថ្មាអញ្ចឹងថ្មាធ្វើអញ្ចឹងណាហើយអត់ពិបាកដំបងពិបាកអត់បានយល់ពិបាកដូចគ្នាបាក់ចិត្តបាក់ចិត្តហ្នឹងអាចចង់ឲ្យគេល្អហ្នឹងគេមិនល្អដូចយើងហ្នឹងក៏បាក់ចិត្តដែរហ្នឹងជាទុកមួយដែរអ្នកនាងដោយសារអីដោយសារអីទីទៀតយើងនិយាយដោយសារអីហ្នឹងគឺទី2ហ្នឹងឯងហ្នឹងសំបីតែចង់នាំគេឲ្យល្អហ្នឹងគេមិនល្អដូចយើងហ្នឹងគឺជាទុកពីព្រោះអីអត់បានដូចចិត្តបើបានដូចចិត្តអត់អីទេណាតែវាអត់បានដូចចិត្តដូច្នេះចឹងក៏ការទុកអញ្ចឹងយើងត្រូវឆ្វេងយល់ខ្លួនឯងបន្ថែមទៀតថាមានអ្វីដែលជាចំណុចខ្សោយហើយខ្វះតណាធ្វើឲ្យមានអតិពលមិនទៅគំរាមកំហែងមិនទៅបជាមិនអីទេគឺធ្វើម៉េចឲ្យឃើញថាល្អនឹងវាលឹះលុបទៅលើគាត់ទៅពីព្រោះគាត់ធ្វើល្អលឹះលុបមកលើយើងវាច្រើនពេកហើយដូច្នេះគាត់គិតថាអ្នកឯងមិនដល់គាត់ទេអញ្ចឹងឡើងធំក្បាលប៉ុណ្ណឹងហើយទៅនិយាយអីគាត់ស្ដាប់ពីព្រោះគាត់មានអតិពលរបស់យើងតាំងពីតូចមកដល់ធំទៅហើយដូច្នេះមិនអាចទេតាំងតែអាចតែយើងចំណាយពេលជាង10ឆ្នាំឬ20ឆ្នាំមកវិញមកឲ្យមានអតិពលទៅលើគាត់វិញដោយកំសុំលុយគាត់កំពឹងពាក់អ្វីគាត់ទាំងអស់ទៅនឹងអាចមានអតិពលវិញដែរតែគួរល្អច្រើនតែនេះកាន់តែសារសម្រាប់អ្នកពិបាកចិត្តជួយគេឲ្យគេមិនដូចបំណងអញ្ចឹងទាំងអស់ហ្នឹងសរុបមកគឺបញ្ហាដែលនាំឲ្យមានសេចក្តីទុកហ្នឹងគឺមកពីអីញាតិខ្ញុំមកពីចំណុចទីពុទ្ធសំដែងចំណុចទីចំណុចទី2នេះគឺហេតុដែលនាំឲ្យការទុកនេះគឺសមតិយៈតាមនេះកន្លែងនេះសមតិយៈសមតិយៈតិយៈសច្ចៈណាជាសមតិយៈសច្ចៈញ៉ាញោមតើកាលណាចង់ធ្វើអីក៏ដោយបានដោយចិត្តឬក៏ចិត្តនោះវាចេះតែជាប់ជំពាក់ណាដូចញោមលើកមកអញ្ចឹងវាទៅជាអណិតអស់ពីអណិតវាចូលទៅព្រួយហួងហែងកើតຕົកហ្នឹងហើយវាមានតែអញ្ចឹងវាតកូនការហៅឆ្លោះគ្នាអីចឹងអាហ្នឹងមកពីអីរឿងកើតຕົកដែររឿងកូនឆ្លោះគ្នាហ្នឹងមកពីយើងហួងហែងទៅហួងហែងទៅវាអត់ដូចចិត្តចង់ឲ្យកូនស្រឡាញ់គ្នាខំរើសគូសកលរៀបការអីសពគ្រប់ល្អហើយបើមិនដូចចិត្តអាហ្នឹងនាំណាមកដែលសេចក្តីទុកចង់ឲ្យកូនរៀនបកែនិទេសអេទេអីដល់កូនបានអេអីគេតែជាទេសស៊ីតែជានិទេសឌីអញ្ចឹងដល់ការទុកទៀតពីព្រោះអត់បានដូចចិត្តនឹងវាមកពីអីមកពីតណ្ហាវាចង់បានចង់បានឲ្យគេដូចយើងអាហ្នឹងក៏ទុកអញ្ចឹងយើងមើលមកទាំងអស់ហ្នឹងយើងជាងប្រពមកគឺតណ្ហាហ្នឹងឯងសរុបមកដែលនាំឲ្យការទុកគឺតណ្ហាបាទអត់មានតណ្ហាគឺมันអាចកើតទេសេចក្តីទុកហ្នឹងមិនចាំជាតិក្រោយណាបច្ចុប្បន្នហ្នឹងឯងខ្ញុំសង្កេតមើលទៅចង់ខ្ញុំឲ្យមានទុកហ្នឹងឯងគឺ
ដកកន្លែងហ្នឹងទៅចាប់ចាប់មកទៅហ្នឹងហ្នឹងគឺជាចំណុចទី2ដែលអត់ដឹងណាអ្នកញោមអត់ដឹងអញ្ចឹងយើងដឹងរូបភពបញ្ហាទៅដកអាចិតនេះហួងហាយនឹងខ្លាំងប៉ុន្តែមួយទៀតយើងថាចាំឲ្យហួងហាយមិនបើជាញាតសន្តានអីចឹងយើងប្រើព្រមវិហារធัวទៅវិញទៅញាតខ្ញុំប្រើដោយមេត្តាដោយករុណាដោយមុទិតាដោយបេខាវិញទៅដោយបាច់នាំដោយតណ្ហានឹងទេនាំដោយសមុទយៈនឹងទេកុំឲ្យសមុទយៈនឹងវាដាមុខតាដាមុខมันបានដោយចិត្តខកចិត្តຕົកយ៉ាងហើយដែលថាវាបបាក់លះហ្នឹងຕົកតែបបាក់លះហ្នឹងគឺមកពីមានទី2ហ្នឹងឯងដល់ពីហ្នឹងចោលខាងលើចាប់ហ្នឹងទី2ហ្នឹងមោហៈដែលមិនដឹងមិនដឹងហេតុទៅនាំឯការຕົកហ្នឹងដូចចឹងដូចមិញយើងបាននិយាយគ្នាមិញចឹងហេតុអីបាននិយាយចេះតែជួបអាຕົកហ្នឹងរឿយរឿយចឹងវាងាយបាត់សោះហើយសក់នោះនិយាយតែងាយទៅបាត់អីលឿនម៉េះឯសារនេះសពោអពភពនៃហេតុនៃនាំឯកាຕົកនឹងវិចារអញ្ចឹងពេលសពោរឿងពិបាកនាំមកចូលក្នុងផ្លូវចិត្តហ្នឹងរាល់ថ្ងៃតព្រោះចំណោទី2នេះគឺមិនដឹងនៅក្នុងសក្តីរលត់ຕົកមិនដឹងក្នុងសក្តីរលត់ຕົកអញ្ចឹងចំណុចនេះគឺមិនដឹងនៅក្នុងសេចក្តីរលត់តុងគឺព្រះនិព្វានជានិរោធសច្ចៈណាហ្នឹងក៏ជាចំណុចមួយដែលជ្រាលជ្រៅហើយទី4នេះគឺមិនដឹងនៅក្នុងផ្លូវដែលនាំឲ្យរួចផុតចាកតុគឺអ្នកសច្ចៈអញ្ចឹងអាចដឹងនៅក្នុងចំណុចទី3ហ្នឹងហៅថាតុខៈនិរោធញ្ញាណังទី4ទុក្ខនិរោធគិមនីបដិបទាយៈញ្ញាណังមិនដឹងក្នុងផ្លូវដែលនាំឲ្យរួចផុតចាកទុក្ខហ្នឹងគឺមគ្គញាណអង្គ8ហ្នឹងឯងបាទហើយទី5គឺមិនដឹងក្នុងខណ្ឌអាយតនៈធាតុដែលជាអតីតហ្នឹងឯងគឺមិនដឹងខណ្ឌហ្នឹងក៏មិនដឹងអាយតនៈក៏មិនដឹងធាតុក៏មិនដឹងពីមុនមកហ្នឹងវាយ៉ាងណាមិនអត់ដឹងណាអត់ដឹងប្រតិជាមួយនឹងខណ្ឌក្នុងបច្ចុប្បន្នហ្នឹងក្តីក្នុងទីនេះលោកនិយាយតាមពិតទៅមានច្រើនទៅទៀតក្នុងមោហៈយើងចែកក្នុងវិជ្ជាកិច្ឆាច្រើនទៀតណាចែកនៅក្នុងអតីតបច្ចុប្បន្ននិងអនាគត5ចែកទៅរហូតដល់16ប៉ុន្តែយើងចែកឲ្យខ្លីក្នុងទីនេះគឺខណ្ឌធាតុអាយតនៈដែលកន្លងទៅហើយហ្នឹងយើងអត់បានដឹងអញ្ចឹងហើយជាបន្តមករហូតមកកាន់ទីទៀតយើងនិយាយពីទិដ្ឋិតទៅមកកាន់ធាតុអាយតនៈហើយហ្នឹងសពគ្រប់ឯសារមិនដឹងហើយមិនដឹងក្នុងខណ្ឌអាយតនៈធាតុដែលជាអនាគតតអនាគតហ្នឹងខណ្ឌហ្នឹងវាយ៉ាងម៉េចយ៉ាងណាបែកធ្លាយវាប្រែប្រួលយ៉ាងណាមានការកំណត់ដឹងនិងពិចារណាក្នុងអាយតនៈក្តីធាតុក្តីនៅប្រទៅត្រឹមតែជាធាតុហ្នឹងអាចបានដឹងណាយ៉ាងហើយក៏កើតសក្តីប្រកាន់ហួងហែងដែលភាពមិនដឹងហ្នឹងតទៅទៀតទៅអវិជ្ជាហ្នឹងក៏ប្រទៅជាមួយនឹងខណ្ឌអាយតនៈធាតុហ្នឹងដែលមិនដឹងទីបំផុត
ទៅដល់ពេលណាទេចេះតែមានតភពជាតិកំណាតតែទៅហើយទី7ហ្នឹងមិនដឹងនៅក្នុងខណ្ឌអាយតនៈធាតុដែលជាអតីតហើយនិងអនាគតបានដឹងហ្នឹងហើយបានដឹងគឺបបបន្តាបរន្តេញាណាំងហ្នឹងគឺទាំងអតីតផងអនាគតផងហើយធัวចុងក្រោយនេះគឺអិតបច្ចយតាបដិច្ចសមុបបានេសុធម្មេសុអញ្ញាណាំងគឺមិនដឹងក្នុងបដិច្ចសមុបបាទធัวដែលស្រ័យគ្នានឹងគ្នាមានអវជាបច្ចយាសង្ខារាសង្ខារបច្ចយាជាដើមទៅនឹងរហូតដល់ជាជ្រាបជាទីមរណៈហើយសពគ្រប់ហ្នឹងវាមានតំណាក់តំណងគ្នាមានមួយនោមានមួយមានមួយនោមានមួយវាតំណាក់តំណងគ្នាហៅថាបដិច្ចសមុបបាទធัวអញ្ចឹងនឹងយើងនឹងរៀនបន្ទនៈទីបរិឆេទទី5នោះនឹងរៀនដល់មុនហ្នឹងគឺនឹងរៀនពីបដិច្ចសមុប្បាទនឹងពីរោះញាតិញោមពីរោះចែកទៅឡើងខ្ទេចនឹងអញ្ចឹងនៅក្នុងចំណុចទាំង8នេះឈ្មោះថាជាមោហៈដែលយើងរាល់ថ្ងៃយើងមិនបានដឹងហ្នឹងតែពុទ្ធសម្ដែងថាភាពមិនដឹងអវិជ្ជាហ្នឹងគឺមិនដឹងទៅលើអ្វីអញ្ចឹងយើងយកអំណះអំណាងទាំងអស់ហ្នឹងគឺព្រោះពុទ្ធចង់បង្ហាញឲ្យមនុស្សឆ្វេងយល់និងដឹងពីខ្លួនឯងតែប៉ុណ្ណោះដឹងពីជីវិតរបស់ខ្លួនឯងដែលវិលវល់ក្នុងវដ្តដាក់ហ្នឹងពីព្រោះមិនដឹងនៅអ្វីអត់ដឹងរឿងផ្សេងផ្សេងទៀតក៏អត់បញ្ហាដែរចេះក៏ជារឿងមួយដោះស្រាយជីវិតទៅហើយបើមិនចេះទេក៏មិនជាបញ្ហាអីនោះទេយើងគ្រាន់តែដោះស្រាយមកគ្រាមកគ្រាក្នុងជីវិតប៉ុន្តែមិនមែនជាដំណើរដែលពុទ្ធចង់ដោះស្រាយពីអាតកំបាំងក្នុងជីវិតរបស់យើងនោះទេឥឡូវយើងបន្តទៀតញាតិខ្ញុំមានអីចង់សួរឆ្ងល់អីទេអត់ទេយើងបន្តគណៈក្រាបគុំចក្រគណៈគណៈសូមឆ្ងល់មួយទៀតរឿងនៃការមិនដឹងហ្នឹងគឺមហាព្រះអង្គសម្ដែងមានដូចជាការដឹងនៅក្នុងខណ្ឌអតីតជាអតីតហើយនឹងអនាគតប្រទានអនាគតអតីតក៏អនាគតផងហើយដូចជាទៅមិនដឹងក្នុងខណ្ឌអតីតនៅក្នុងបច្ចុប្បន្នអញ្ចឹងមកចាស់គ្រូក៏ប្រងគ្រូចារឹកបច្ចុប្បន្នកលែងបដិជ្ជៈសម្បត្តិតែម្ដងទៅជួយបញ្ចូលត្រង់តិចថាប៉ិនអត់បានសម្ដែងពីបច្ចុប្បន្នអញ្ចឹងហ៎កណែកណែឬក៏ប្រងចាត់ចូលតែកលែងបដិជ្ជៈសម្បត្តិតែម្ដងអញ្ចឹងកណែទៅសាលីតែអតីតហើយអនាគតអត់លើបច្ចុប្បន្នហ្នឹងនៅក្នុងហ្នឹងឃើញលោកសម្ដែងពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងតែធัวកំបីហ្នឹងតែតាមពិតទៅដូចអាត្មាបានបញ្ជាក់មិញតិចដែរថានៅក្នុងមានសម្ដែងបញ្ជាក់នៅក្នុងមោហមូលចិត្ត2ដួងនោះក្នុងមោហមូលចិត្ត2ដួងហ្នឹងណាគឺមានសម្ដែងតកតងនឹងវិជ្ជកិច្ឆាហ្នឹង
ណាវាជាកិឆាហ្នឹងមានសក្តីសង្ស័យហ្នឹងក៏ស្ថិតនៅក្នុងមោហៈហ្នឹងដែរហើយក្នុងទីនេះលោករាប់តែប៉ុណ្ណឹងដឹងថាមូលហេតុអីបានលោករាប់ប៉ុណ្ណឹងដែរប៉ុន្តែយើងឃើញថាមិនមែនមានតែប៉ុណ្ណឹងទេបើយើងមើលនៅក្នុងបរិឆេទទី1យើងបានសិក្សាក្នុងបរិឆេទទី1មកក្នុងមោហៈមូលចិត្ត2ដួងហ្នឹងលោកបានលើកតកតងវិចិកិច្ឆាសង្ស័យនៅក្នុងប្រសូតអញ្ចឹងហើយបានក្តឹងសក្តីសង្ស័យក្នុងប្រាពិធម្មហ្នឹងលោកចែកតែ8ទេអញ្ចឹងក្នុងនេះបើតាមអាយុលគឺលោកចែកតែក្នុងនៃប្រាពិធម្មយកមកបញ្យលតែប៉ុណ្ណឹងតែបើសិនយើងចង់ចែកទៅទៀតហ្នឹងគឺមានតែនៅក្នុងប្រសូតបានលោកចែកក្នុងបច្ចុប្បន្ននោះបច្ចុប្បន្ននឹងមាន5យ៉ាងហើយនៅក្នុងអនាគតក៏មាន5យ៉ាងហើយសង្ស័យនៅក្នុងអតីតតៈ5យ៉ាងបច្ចុប្បន្នអនាគត5យ៉ាងបច្ចុប្បន្ន6យ៉ាងនឹងសក្តីសង្ស័យនេះលោកបញ្ជាក់ថាមាននៅក្នុងព្រះសូត្រទេដូច្នេះយើងសង្គ្រោះចូលនៅក្នុងហ្នឹងគឺចូលនៅក្នុងមោហៈមូលចិត្តដែរប៉ុន្តែក្នុងនៃព្រះសូត្របើរាប់នៅក្នុងព្រះអភិធម្មគឺមានតែ8ហ្នឹងទេហ្នឹងហើយយើងចង់ទាញក្នុងបច្ចុប្បន្នក៏បានដែរតែក្នុងនៃព្រះសូត្រប៉ុន្តែយើងអាចទាញនឹងចូលមកនៅក្នុងមេរៀនព្រះអភិធម្មហ្នឹងបានដែរដូច្នេះគឺក្នុងព្រះអភិធម្មហ្នឹងតែ8ទេហើយយើងសួរថាចុះបច្ចុប្បន្នហ្នឹងបើសង្ស័យបើមិនដឹងក្នុងបច្ចុប្បន្នហ្នឹងជាមោហៈទេហ្នឹងជាមោហៈដូចគ្នាបាទដូចសារមាននៅក្នុងវសោតអញ្ចឹងហើយបានលោកមិនលើកមកបាទសូមឆ្លើយជូនញោមប៉ុណ្្នឹងឯងកណែលោកជាទូអរគុណអញ្ចឹងយើងចូលមកមេរៀនរបស់យើងជាបន្តគឺចូលពីអីញ៉ាំខ្ញុំពីណាទីមិញហេកានញ៉ាំបាត់ស្លាយទៅណាមួយ2បាត់ហើយញ៉ាំខ្ញុំច្រឡំដៃចុចលុបបាត់អីដល់អតិចង្បាត់ទី2និងទី3ខ្វះឆាយមិនមែនដូចឃើញតា copy ចុះឡើងចុះឡើងទៅច្រឡំលុបបាត់ហើយឥឡូវមើលតាមសៀវភៅទៅចឹងសៀវភៅទំព័រទី49ហេរិអហេរិកៈនិងអនតបៈទី2ទី3ណាស្មាតបានទៅសេចាំសេទៅចូលក្រោយចុះដល់យើងក្រាន់តែដាក់ចំណងជើងទី2នេះអហេរិកៈចិត្តស័កហើយទី2ហើយទី3គឺអនោតតបច្ចេកទេសហើយ
ចឹងយើងនឹងយកពីហ្នឹងមកនិយាយនេះហើយញាតិញោមមើលតាមសុភើចុះចឹងទី1គឺអឺទី2អាលេខ2នេះក្នុងមោចតុកៈអហេរិកៈគឺមានន័យថាបច្ចនថាថាអ្នកហេរយតេអ្នកលច្ចីយតៃតេអហេរិកោបកលោធម្មសមូហាវីបុគ្គលឬក៏ប្រជុំនៃធัวឈ្មោះថាហេរិកៈព្រោះអត្ថាមិនខ្មាស់គឺមិនរង្គៀសចំពោះបាបហ្នឹងហើយអញ្ចឹងអហេរិកៈនេះគឺកើតឡើងដើម្បីមិនខ្មាស់ចំពោះហ្នឹងចំពោះបាបហ្នឹងតកតងនឹងបាបដែលប្រតិទៅដោយវិជ័យទុច្ចរិតកាយទុច្ចរិតវិជ័យទុច្ចរិតឬក៏មโนទុច្ចរិតហ្នឹងអហេរិកៈហ្នឹងគឺជាចិត្តសឹកមួយយ៉ាងដែលប្រកបជាមួយនឹងចិត្តធ្វើឲ្យចិត្តហ្នឹងអត់ខ្មាស់ហ្មងញាតិញោមធ្វើបាបដោយមិនអៀនខ្មាស់ហ្នឹងហើយដូចយើងធ្លាប់ឃើញមនុស្សធ្វើអំពើអាក្រក់អីចឹងហ្នឹងមិនសមបានធ្វើដូចគ្មានខ្មាស់អីសោះឯងនឹងខ្មាស់ចំនួនអីចឹងយើងខ្មាស់ចំនួនហ្នឹងវាមានហិរិហិរិហ្នឹងគឺវាធ្វើឲ្យចិត្តហ្នឹងវាខ្មាស់អត់ហ៊ានធ្វើឯងអំពើហ្នឹងអាហ្នឹងវាផ្ទុយនឹងអហិរិវាផ្ទុយនឹងអហិរិកៈហ្នឹងគឺហិរិនឹងយើងរៀននៅក្នុងសោភណចេតសិកអញ្ចឹងចេតសិកនេះកើតជាមួយចិត្តពេលណាធ្វើឲ្យចិត្តហ្នឹងធ្វើអំពើអាក្រក់ដោយមិនខ្មាស់ហ្នឹងហើយមិនខ្មាស់ហើយញាតិញោមដូចគណៈដែលយើងកើតអកុសលយើងអាចធ្វើអកុសលនឹងបានដោយមិនអៀនខ្មាស់មិនញើតអីទាំងអស់តែបើមានហិរិចូលមកអត់ទេខ្លាចធ្លាក់រូបខ្លាចធ្លាក់ប្រែតខ្លាចលោមានតោះខ្លាចលោចេះខ្លាចលោចោះអីសពគ្រប់ទៅអត់ហ៊ានធ្វើអំពើហ្នឹងនឹងពីព្រោះអីពីព្រោះមានហេរិដល់អហេរិនេះគឺចប់តែមានហើយគឺអត់ខ្មាស់ហើយញាតិញោមធ្វើដោយសុបាយដោយញឹមហ្នឹងហើយយើងអ្នកយល់ធัวអ្នកមានការវាចានៅបាបឃើញទៅជាខាងមិនសមចេះមិនសមចោះប៉ុន្តែអ្នកមានចិត្តនឹងអ្នកមានធัวហ្នឹងចូលទៅសុបាយចិត្តហើយអត់ចេះខ្មាស់ទេអត់រង្គាសយើងតែអត់រង្គាសធ្វើទាំងមិនរង្គាសចិត្តបាទនឹងគឺចូលនៅក្នុងក្រមមោចតកៈនឹងពួកគាត់ជំរុញពួកចិត្តសឹកនឹងកើតគ្នារបស់គាត់4អ្នកចូលមកធ្វើឲ្យចិត្តនឹងឯងអត់នេះទេញាតិញោមក្លាហានហេរិកៈអនតបៈឧទ្ធចៈហើយលក្ខណៈតិចតកៈភាសាអាត្មាបានទៅសេអាត្មាអានសូមអានតាមសុភៅទី1លក្ខណៈទី1កាយតុចរិតាទីហេអជីគុចនៈលក្ខណៈហើយនឹងអលច្ចនៈលក្ខណៈវាណែលក្ខណៈគឺថាមិនរង្គាសឬក៏មិនខ្មាស់ទុចរិតមានកាយតុចរិតជាដើមណែកាយតុចរិតាទីហេណែអតិហ្នឹងគឺថាមានកាយតុចរិតហ្នឹងកាយតុចរិតៈនឹងអតិមានកាយតុចរិតជាដើមជាអានខ្មែរយើងថាជាអានអញ្ចឹងគឺថាកាយតុចរិតក្តីគឺធ្វើបានហ្នឹងហើយសម្រាប់សัตว์លួចទ្រព្យអ្នកដតីប្រខុសក្នុងប្រពន្ធកូនអ្នកដតីអញ្ចឹងទៅវិជ័យកម្មហ្នឹងវាជាវិជ័យតុចរិតទាំង4ហ្នឹងប
ោកុហកអីជាដើមហ្នឹងសប្បាយចិត្តមិនខ្មាស់ឬនិយាយកុហកពូតពោអីអូបានហ្នឹងហើយពេញចិត្តដោយមិនខ្លាចមិនខ្មាស់ថាហ្នឹងមិនមិនខ្លាចតែមិនខ្មាស់រឿងហ្នឹងថាជារឿងមិនមិនល្អទេហ្នឹងចឹងដូចអ្នកនិយាយក្រក់តាមពាក្យសម្ដីអីចឹងណាអត់អត់នឹកឃើញចេះនិយាយតាំងកុហកក៏និយាយបានដែរដោយសារក្នុងពេលហ្នឹងអហេរិកៈចូលមកដូចអត់ខ្មាស់ចេះតែនិយាយទៅទាំងកុហកក៏មានហើយពេលខ្លះនិយាយញុះញង់ក៏មានពេលខ្លះនិយាយឥតប្រយោជន៍ក៏មានវាចេះនាំមាត់ហ្នឹងឲ្យទៅនិយាយអញ្ចឹងណាហ្នឹងហើយមិនថាជាញាតញោមអាត្មាក៏អញ្ចឹងណាគណៈពេលដែលអណោតហេរកៈចូលមកនិយាយនិយាយទៅចឹងឆ្លាត់មាត់អញ្ចឹងអូពាក្យហ្នឹងដូចមិនសមពាក្យហ្នឹងដូចមិនត្រូវទំនងដល់ពេលមិនបានគិតអត់មានស្មារតីចេះទៅតែទៅទៅចូលពាក្យអត់ប្រយោជន៍អីចឹងទៅហ្នឹងហើយជាធម្មតាបងយើងតន់លះបានណាណានឹងមានអកុសលនឹងមានហេតុឯណោមកើតបាបនឹងមានទី2បាបាហ្នឹងអកករណងរសੰមានការធ្វើបាបជាកិច្ចកិច្ចបើហេតុកៈហ្នឹងធ្វើបាបទូនាទីគឺធ្វើតែបាបនឹងតែម្ដងហ្នឹងហើយអត់ខ្មាស់ហើយខ្លាចអីធ្វើទី3អសង្គោចនៈអសង្កោចនៈបច្ចុប្បន្នហ្នឹងមានការមិនរៀថយជាផលហ្នឹងហើយធ្វើអត់មានរៀថយអត់មានរួញរៀអីទេណាហ្នឹងហើយធ្វើហើយអត់មានស្ដាយចិត្តណោះអីទេគឺថាត្រូវតែធ្វើដល់ទី4អតនិអគិរវៈបតថាហ្នឹងមានការមិនគោរពខ្លួនគឺមិនខ្មាស់ដល់ចិត្តខ្លួនឯងជាហេតុចិត្តហ្នឹងហើយគឺនៅក្នុងគណៈហ្នឹងគឺថាបុគ្គលដែលមានការកាត់ឡើងធ្វើអំពើបាបដោយមិនមានការអៀនខ្មាស់នោះគឺដោយសារបុគ្គលហ្នឹងមិនគោរពខ្លួនឯងចាំយើងចែកនៅក្នុងហិរិមានចែកច្រើនទៀតតែអ្នកខ្មាស់ហ្នឹងហើយនឹងអ្នកខ្លាចបាបហ្នឹងវាមានកត្តាអីដែលជំរុញឲ្យខ្មាស់ហ្នឹងមិនខ្មាស់តែក្នុងនេះយើងនិយាយតែរកសិនចាំនិយាយរឿងល្អក្នុងសាវនៈសាធារណៈចិត្តសត្វ19ណាអញ្ចឹងអ្នកដែលធ្វើអំពើនឹងបានគឺអត្តានេះអគិរវៈគឺអត់គោរពខ្លួនឯងអត់គោរពខ្លួនឯងមិនមែនមិនគោរពអ្នកដតីអានេះគឺផ្ដោតទៅលើការមិនគោរពខ្លួនឯងជាធំអញ្ចឹងហេតុចិត្តហ្នឹងតើកាលណាបើបុគ្គលមិនគោរពខ្លួនឯងគឺមិនខ្មាស់ដល់ចិត្តខ្លួនឯងហើយគឺធ្វើអីហ៊ានធ្វើអីក៏ធ្វើដែរហ្នឹងហើយពីព្រោះពេលខ្លះយើងធ្វើអំពើអាក្រក់យើងខ្លាចហ្នឹងហើយមានតោសមានអីដល់ខ្លួនឯងអញ្ចឹងណាប៉ុន្តែអហេរិកៈនេះកើតឡើងអត់ខ្មាស់ទេញាតិញោមអត់គោរពខ្លួនឯងទេអញ្ចឹងហើយបានព្រះអង្គសម្ដែងថាមនុស្សល្ងង់មានខ្លួនឯងជាសត្រូវហ្នឹងហើយមិនគោរពខ្លួនឯងមិនស្រឡាញ់ខ្លួនឯងអញ្ចឹងហើយបានព្រះអង្គប្រៀបធៀបជាច្រើនបើបុគ្គលស្រឡាញ់ខ្លួនឯងហ្នឹងហើយมันក៏បីធ្វើអំពើអាក្រក់ហ្នឹងហើយព្រោះហេតុតែអ្នកដតីអីទេហ្នឹងហើយអាហ្នឹងបើគោរពស្រឡាញ់ខ្លួនឯងហើយតែមានពួកធម៌នេះចូលគឺលែងស្រឡាញ់ហើយខ្លួនឯងហ្នឹងក៏លែងស្រឡាញ់ដែរអ្នកធ្វើអាក្រក់មានន័យថាបុគ្គលហ្នឹងបោះបង់ខ្លួនឯងចោលហើយញាតិញោមបោះបង់ខ្លួនឯងចោលពីព្រោះអីពីព្រោះ
យើងស្រឡាញ់ណាឃើញថាយើងស្រឡាញ់ខ្លួនយើងណាណាយើងស្រឡាញ់ខ្លួនយើងប៉ុន្តែហេតុអីបានយើងធ្វើអំពើអាក្រក់ហើយធ្វើអំពើអាក្រក់ដើម្បីនរណាយើងថាដើម្បីខ្លួនឯងតាមពិតទៅធ្វើអំពើអាក្រក់គឺឈ្មោះថាធ្វើបាបខ្លួនឯងទេជាពិចារណាបន្តិចមកយើងឃើញពីព្រោះអ្នកដែលទទួលរងអំពើអាក្រក់ហ្នឹងមិនមែនអ្នកដទៃទេគឺយើងអញ្ចឹងយើងថាអើទៅយកឈ្នះដតីឬក៏ទៅធ្វើអាក្រក់ដើម្បីឲ្យខ្លួនឯងវាជោគជ័យវាឈ្នះគេថាធ្វើហ្នឹងដើម្បីខ្លួនឯងហូតដល់ទៅហ៊ានសម្លាប់អ្នកដតីអីទៅទៀតហ្នឹងគេថាធ្វើហ្នឹងដើម្បីខ្លួនឯងតាមពិតធ្វើបាបខ្លួនឯងទៅវិញទេយើងមើលម្លេះតែគាត់ឈ្នះគាត់ជោគជ័យតាមពិតគាត់ចាញ់ទេញាតិញោមពីព្រោះអំពើអាក្រក់ទាំងអស់ហ្នឹងនឹងរងមកខ្លួនឯងវាអត់តន់ទទួលពេលហ្នឹងប៉ុន្តែអនាគតគឺគង់នឹងឃើញបងអាហ្នឹងគឺអ្នកដែលធ្វើអំពើអាក្រក់ឈ្មោះថាមិនស្រឡាញ់ខ្លួនឯងហើយញាតិញោមគិតមើលពិចារណាមើលថានៅពេលដែលធ្វើអំពើអាក្រក់គឺឈ្មោះថាយើងលះបង់ខ្លួនឯងចោលក្នុងពេលហ្នឹងហើយមានខ្លួនឯងជាសត្រូវមិនមែនមានអ្នកដទៃជាសត្រូវទេគឺមានខ្លួនឯងជាសត្រូវណាពីព្រោះក្នុងទីនេះយើងមើលអត្ថន័យมันខ្មាស់ដល់ចិត្តខ្លួនឯងអញ្ចឹងមានអីគឺធ្វើបាបដើម្បីណាគឺដើម្បីខ្លួនឯងទី3ណាចប់ហើយនៅក្នុងអហេរិកៈជោនាតបៈអនាតបៈក៏ស្តៀងគ្នាទៅធ្វើពីហ្នឹងបាទកើតជាមួយគ្នាហ្នឹងអនាតបៈគឺអ្នកអោតណាអ្នកអោតតបបតិតិអនោតបੰហ្នឹងហើយមិនតក់ស្លុតបាទអនោតបៈហ្នឹងគឺថាមិនតក់ស្លុតអ្នកនឹងអោតបៈគឺថាមិនតក់ស្លុតអោតបៈហ្នឹងតក់ស្លុតដល់អ្នកហ្នឹងមិនតក់ស្លុតអតក់ស្លុតចំពោះបាបវិញញាតិញោមហ្នឹងហើយអតក់ស្លុតក្នុងការធ្វើបាបទេគឺធ្វើឲ្យតែមិនញញើតយ៉ាងគេធ្វើដោយមិនញញើតមិនតក់ស្លុតធម្មតាយើងមានហិរិអតបៈយើងតក់ស្លុតណាតក់ស្លុតហ្នឹងហើយភ័យចំពោះរឿងហ្នឹងតែនេះអត់ហើយលក្ខណៈតិចតកៈគឺទី1អនុត្ថាអនុត្តាសលក្ខណងមានការមិនតក់ស្លុតជាលក្ខណៈបាបាហ្នឹងករណៈរសੰងគឺមានការធ្វើបាបនឹងដូចគ្នាកិច្ចនឹងសង្កោចនៈបច្ចុប្បន្នហ្នឹងមានការមិនវាថយចាក់បាបក៏ដូចគ្នាហ្នឹងហើយដល់ទី4វិញខុសគ្នាត្រង់បរាគិរវៈបតតឋានហ្នឹងមានការមិនគោរពអ្នកដតីជាហេតុចិត្តហ្នឹងគឺអត់គោរពហ្នឹងអត់គោរពអ្នកដតីនេះវាចូលយកអ្នកដតីជាធំវិញហ្នឹងហើយមួយគឺប្រົບខ្លួនឯងនេះគឺយកអ្នកដតីហ្នឹងហើយទី1គឺថាมันគោរពมันខ្មាស់ចំពោះខ្លួនឯងมันគោរពចំពោះខ្លួនឯងនេះมันគោរពអ្នកដតីហ្នឹងมันគោរពអ្នកដតីវាធ្វើឲ្យកើតនៅអំពើធ្វើអំពើអាក្រក់អញ្ចឹងដែរជួនកាលពេលខ្លះយើងធ្វើអំពើអាក្រក់ឬក៏ជៀសវាងអំពើអាក្រក់ក៏ស្រ័យជាងថាអាចមកពីខ្លួនឯង
វាអាចមកពីកត្តាអតិពលខាងក្នុងនិងកត្តាអតិពលខាងក្រៅធម្មជាតិទាំងពីរហ្នឹងវាមានអញ្ចឹងណាញាតិញោមពេលខ្លះគឺប្រົບយកខ្លួនឯងពេលខ្លះប្រົບយកអ្នកដទៃពេលខ្លះយើងធ្វើអំពើអាក្រក់ដើម្បីខ្លួនឯងពេលខ្លះយើងធ្វើអំពើអាក្រក់ដើម្បីអ្នកដទៃហ្នឹងហើយក្នុងចិត្តរបស់យើងយើងតែងតែគិតអញ្ចឹងប៉ិនសរុបមកធ្វើអាក្រក់ដើម្បីអ្នកដទៃក៏ដោយធ្វើអាក្រក់ដើម្បីខ្លួនឯងក៏ដោយហ្នឹងគ្រាន់តែជាការគិតទេណាប៉ុន្តែទីបំផុតទៅគ្មានអ្នកណាអ្នកទទួលរងទេមិនមែនយើងធ្វើអាក្រក់ដើម្បីអ្នកដទៃអ្នកដទៃមកទទួលរងជំនួសក៏មែនហ្នឹងហើយធ្វើអាក្រក់ដើម្បីគ្រួសារហើយថាគ្រួសារនឹងមិនទទួលរងជំនួសក៏មែនដែរធ្វើអាក្រក់អ្នកធ្វើអ្នកណាធ្វើនឹងទទួលដូចញ៉ាំបាយយ៉ាងណាហូបនឹងចែកដែរហ្នឹងហើយអញ្ចឹងធ្វើអាក្រក់ហ្នឹងពេលខ្លះយើងកាត់ឡើងធ្វើដោយគិតប្រយោជន៍អ្នកដទៃនឹងដូចញោមមានញាតិញោមគាត់សួរអាត្មាអញ្ចឹងសុំមិនចេញឈ្មោះបងញោមហើយជានៅកំពុងស្ដាប់ធម៌ហ្នឹងហ្នឹងកំពុងមើលហ្នឹងណាយគាត់សួរថានឹងគេពឹងគាត់ឲ្យកុហកអីចឹងណាណាខ្ញុំកណាទៀតហើយចាំកណាខ្ញុំទៀតណាយអធិស្ឋានខ្ញុំអត់មាននិយាយឲ្យកូនដល់ប៉ះពាល់ទេណាពេលគាត់ណាសំនួរហ្នឹងល្អសួរតែយើងដឹងតែយើងលះបង់ឲ្យខុសតែទៀតគេពឹងណាគេពឹងណាយពឹងឲ្យអាត្មាក៏ធ្លាប់ពីពឹងហើយអាត្មាក៏ធ្លាប់ពឹងគេដែររឿងរៀនអញ្ចឹងឡប់ក៏ហក់គ្រូដែរណាប៉ុន្តែគាត់ទៅប្រាប់គាត់ឯងអត់ទៅរៀនអីអញ្ចឹងប្រាប់ថាប្រាប់ប្រធានថ្នាក់ឬក៏មិត្តភក្តិថាឡើយនឹងអត់បានទៅឯងជួយសញ្ញាឲ្យផងអីមិត្តភក្តិថាសញ្ញាមិនទៅកណាមិនចេះអាត្មាក៏ថតសញ្ញាអាត្មាឲ្យខ្វះឲ្យស្តៀងគ្នានឹងទៅហ្នឹងហើយធ្លាប់ដែរតែញាតិខ្ញុំធ្លាប់ប៉ុន្តែគិតមើលគិតមួយទៀតថាវាមិនល្អទេប៉ុន្តែមានទំនួលខុសត្រូវមួយថាប្រសិនបើគ្រូសួរឲ្យប្រាប់ការពិតទៅមិនកុហកទេតែបើគ្រូមិនសួរទៅអញ្ចឹងទៅប៉ុន្តែកំណត់ហ្នឹងមិនល្អបាទញាតិខ្ញុំអោថ្ងៃក្រោយពឹងគេទៀតអត់គេពឹងម្ដងហើយធ្វើម៉េចឡើយញាតិញោមតែធ្លាប់ពឹងគេអញ្ចឹងដល់ពេលថ្ងៃក្រោយទៅនៅឃើញថាយ៉ាងណាទៅមើលទៅឃើញថានេះដោយអត់ត្រូវក៏ឈប់តែហ្នឹងឈប់តែព្រោះតាមពិតបើម្ដងពីរដងវាអត់អីទេហ្នឹងហើយពេលខ្លះវារវល់ច្រើនពេកទៅចាំបាច់ច្រើនពេកទៅបើសិនជាយើងមិនធ្វើអញ្ចឹងធ្លាក់attendant គឺបងលុយរៀនសាថ្មីហើយវាយឺតវាញ៉ែញ៉ៃអញ្ចឹងហើយពេលខ្លះវាតល់ច្រកហ្នឹងហើយអញ្ចឹងហើយបានពេលខ្លះទាំងមើលក្រក់ខ្លះវាការឡើងតិចតិចទៅអត់ដឹងខ្លួនអញ្ចឹងណាញាតិញោមតិចតិចអត់ដឹងខ្លួនប៉ុន្តែយើងយកមកពិចារណាបើអានតិចហ្នឹងក៏ដល់ចូលលក្ខណៈកុហកគេដែរឬអត់
តែញញុំខ្លះគេពឹងឲ្យជួយសុំច្បាប់ហ្នឹងនិយាយអាត្មានិយាយវាខ្លួនឯងក៏មានញញុំបបគេពឹងជួយនិយាយអញ្ចឹងតែគេឲ្យសុំច្បាប់ជំនួសឲ្យនិយាយជំនួសអីអញ្ចឹងនិយាយកុហកណាសម័យខ្លួនអត់នៅត្រូវនិយាយកុហកអញ្ចឹងទៅថាអត់បានទៅធ្វើការទេសុំជួយដាក់ច្បាប់ឲ្យផងហ្នឹងឯងប៉ុន្តែឲ្យខ្លួនឯងនឹងដើរតួកំហុសកុហកជំនួសសម័យខ្លួនយើងមើលក្នុងចិត្តបន្តិចយើងថាដូចអត់មានបាបអីទេគួរជួយគេតាហ្នឹងឯងខ្ញុំគិតមើលជួយគេសោះពូពឹងគេតល់ច្រកឯងគេមានបញ្ហាគេមិនអាចទៅធ្វើការបានហើយបើសិនជាយើងមិនជួយទេក៏វាពិបាកហើយយើងគិតថាយល់ពីភាពលំបាករបស់គេហើយចង់ជួយគេប៉ុន្តែវិធីហ្នឹងមានតែនិយាយកុហកអញ្ចឹងបានកើតហើយញាតិញោមគិតមកទាំងធ្វើបែបហ្នឹងចង់ជួយគេសោះជាបាបឬជាបុណ្យណាញាតិញោមមើលតែញែកគ្នាមិនខ្លាំងហ្នឹងញាតិញោមញោមខេងមិនហ៊ាននិយាយកំអីដែរខ្ញុំបានស្ដាប់មិនខ្ញុំគណៈបានស្ដាប់សំណួរទេខ្ញុំចាប់គាត់បានស្ដាប់ពីប្រធានគាត់នៅវត្តនេះតែគាត់សំដីទៅហ្នឹងអត់អីខ្ញុំតែខ្ញុំដាក់ទៅចាំខ្ញុំទៀតហើយនៅអាត្មាដែរម៉ាស់ខ្ញុំនិយាយទៅចាំខ្ញុំចំសាច់រឿងសាច់ចំខ្ញុំកណ្ដាលទាំងអស់ហ្នឹងឯងខ្ញុំណាកណ្ដាលសិកាលោកម្ចាស់ខ្ញុំកណ្ដាលសូមឆ្លើយមួយទៅមិនដឹងថាត្រូវខុសរឿងរ៉ាវដែលខ្ញុំកណ្ដាលស្ដាប់លោកម្ចាស់សម្ដែងមកបើតាមអានេះគេថាការយល់របស់ខ្ញុំនៅខ្ចីអញ្ចឹងមិនដឹងថាត្រូវខុសទេគិតថាជាឧបាយយើងថាបើថាដាច់សិលដូចជាមិនតន់ជាដាច់សិលលោកណាយើងកុហកគេនឹងឲ្យទៅវិនិច្ឆ័យឬក៏ស្លាប់អីអាហ្នឹងយើងថាដាច់សិលមុខសាកុហកហ្នឹងប៉ុន្តែនេះបើតាមកណាជុលស្ដាប់ធម៌រីយូរមកយើងគិតថាជាឧបាយវិញលោកម្ចាស់អានឹងមិនដឹងជាត្រូវខុសទេបើសិនជាខុសលោកម្ចាស់ជួយកែផងជាឧបាយគុំលីញោមជាណាទេជាឧបាយហ្នឹងប៉ុន្តែឧបាយហ្នឹងក៏ហក់ឧបាយហ្នឹងមានប្រើវិធីផ្សេងអត់ឧទាហរណ៍គេពឹងឲ្យក៏ហក់ហ្មងណាអឺអាហ្នឹងវាឧបាយហ្នឹងគឺពាក្យដូចថាថាក៏ហក់មិនក៏ហក់មួយដែលកុហកមួយគឺកុហកដើម្បីឲ្យគេវិនិច្ឆ័យឲ្យគេស្លាប់ឲ្យគេហិនហោចដោយសារយើងអានេះបើក្នុងធម៌ដែលខ្ញុំស្ដាប់លោកគ្រូអគ្គមកបណ្ដឹងថាត្រូវកុហកគឺខ្ញុំក៏ពិចារណាទៅនឹងដែរអឺគិតថាជាឧបាយបើមិនមានឧបាយមនុស្សយើងមិនអាចរស់បានទេបណ្ដាអ្នកណាមួយក្នុងម្នាក់ហ្នឹងសម្ដែងការពិតទាំងអស់ក៏វាអត់អាចអញ្ចឹងដែរលោកចិត្តខ្ញុំកណាយល់អញ្ចឹងបងតែមិនដឹងថាត្រូវវាខុសទេអឺឧទាហរណ៍ខ្ញុំកណានិយាយថា
ខ្ញុំជាអាជីវករកន្លងមក10ឆ្នាំមុនតែមកប្រហែលមិនអាចនិយាយត្រង់បានទេហើយក៏មិនអាចនិយាយឲ្យចំថាខ្ញុំចំណេញប៉ុណ្ណេះដែរគាត់នៅសំដែងតាខ្ញុំចំណេញខ្លះខ្ញុំចំណេញតិចខ្ញុំមិនបានចំណេញច្រើនប៉ុណ្ណេះប៉ុណ្ណោះអីមិននិយាយបើតែនិយាយជាចំហអញ្ចឹងលោកចាស់ហើយមិនដឹងថាត្រូវខុសឬខុសលោកចាស់ជួយកែផងអរគុណលោកចាស់វាយគុំលាបអស់អើខ្ញុំសាធុបាយអាហ្នឹងហើយញ៉ែអ្នកខ្ញុំចង់ចេញតេទេពីរឿងហ្នឹងចង់ជួយគេដែលចិត្តល្អសោះហើយពិបាកមិនដឹងទៅរយនិយាយថាម៉េចដែលប្រើជំនួសរឿងហ្នឹងកើតហើយក៏ហក់ជំនួសគេទេមិនក៏ហក់ដើម្បីខ្លួនឯងឯងក៏ហក់ដើម្បីជួយគេឬទៅហក់ពីរឿងមិនអញ្ចឹងតោះឬក៏មិនមានតោះទេហើយបើគិតតាមវិន័យវិញអ្នកកុហកដាច់សិលអ្នកពឹងអត់ដាច់សិលទេនិយាយចេះវិញពឹងឲ្យគេកុហកហ្នឹងខ្លួនឯងអត់ដាច់សិលទេតែអ្នកយកទៅនិយាយទៅទទួលពាក្យគេពឹងយកទៅនិយាយដាច់សិលវិខុសបាណាតិបាតបាណាតិបាតសម្រាប់សត្វយើងអ្នកប្រើឲ្យគេសម្លាប់ក៏ដាច់យើងអ្នកសម្លាប់ក៏ដាច់ប៉ុន្តែពាក្យកុហកយើងអ្នកប្រើគេកុហកហ្នឹងអាចដាច់សិលទេដល់អ្នកដែលទទួលពាក្យអីទៅកុហកតាមយើងបានដាច់វាទៅអញ្ចឹងទៅវិញអញ្ញាតញោមមើលហើយដល់យើងចិត្តល្អជួយគេវាទៅជារឿងដាច់សិលវាទៅជារឿងខុសវិញតែវាយ៉ាងម៉េចវិញកន្លែងហ្នឹងឯងទីតោះនឹងបែបម៉េចវាអយុត្តិធម៌ឯងថ្ងៃញាតិញោមក្នុងក្រុមយើងចេញម្នាក់ពីរនាក់ទេមើលដោះស្រាយម៉េចបនបាម៉េចដែរណាសុំខ្ញុំកុំទៅព្រោះតាតាគិតថាកន្លែងហ្នឹងតាមដឹងថាបាបអត់ទេបើសិនជានៅក្នុងអសកម្មបត់ណាអើ40ហ្នឹងក៏មានតាំងអាគេអាក្នុងវិច័យកម្មហ្នឹងមានតាំងពតដល់ខ្លួនឯងផងអើយគេធ្វើផងហើយយើងពេញចិត្តត្រេកអរនឹងការដែលគេធ្វើផងសិតតែខុសក្នុងវាបាបតែខ្ញុំវាដាក់កម្មបត់ដែរតែគ្រូតែក៏ក្បត់អើយដូចលោកអ៊ំគាត់មានប្រសាមិញហ្នឹងគាត់ថាយើងត្រូវចេះប្រើអបាយតាមយល់ស្របនេះលោកថាពេលដែលដាក់គេអូកណ្ដាសុំនិយាយប៉ុណ្ណឹងបងខ្លាចចំខាណាស់ហើយញោមស្រី Foster ថាតោះមកពីយើងមានចិត្តចង់ជួយគេតោះមកវិចិត្រចង់ជួយគេតែថាយើងជួយគេយើងគិតថានឹងវាយាមអំពើល្អយើងអាណិតគេបានចង់ជួយហ្នឹងណាហើយញោមថាមានតោះព្រោះតែចង់ជួយគេហ្នឹងមិនវិញហើយអ
អស់យ៉ាងណាមានបទពិសោធន៍ល្អអីកិច្ចចេញបញ្ហានឹងគួរធ្វើយ៉ាងណាអីអាចចែកបានអាចចែកបានចាចាប់រួចទៅបើសិនជាអត់ទេថាបើអត់បានទៅចឹងឲ្យចាប់សម្បៃខ្លួននឹងទៅទេដូចជាបាក់ជើងមួយក៏ទៅទេពាកនឹងដើម្បីដូចជាការមកផ្សារចឹងចាប់រួចទៅទៅដល់ម្លងហ្នឹងហើយបាទហ្នឹងហើយអឺដល់ថ្ងៃសរុបមកវិញចាស់ណាទីសាម៉ោងយ៉ាងគៀកដែរសាល13នាទីអឺចំពោះរឿងការកុហកណាកណ្ដាលលោកចាស់ព្រោះអឺចាស់ខ្ញុំណាចាំសួរដែរចូលបន្តិចលោកកណ្ដាលចាមកទីតចាចាអីលោកណាចាចាអីចំណាគិតថាវាថាយើងចេះតែថាយើងធ្វើចឹងចឹងវាថាដល់អំណាចលោភៈទោសៈមោហៈហ្នឹងឲ្យតែវាមកវាបាំងការពិតហ្នឹងវាអត់ឲ្យយើងថាយើងចង់ធ្វើតែវាធ្វើថាការនិយាយស្ដីអាតិចតួចអីចឹងចឹងទៅដោយថាយើងបានគ្រប់គ្រងអាចិតហ្នឹងលោកចាស់លោកវិថាតើថានិយាយទៅថាតើតើអត់យើងអប់រំមិនតាន់បានឲ្យបានគ្រប់ខមមានសតិរវាងព្រមគ្រប់ទាំងអស់អីចឹងទៅវានៅតែភ្លៀងភ្លាត់អញ្ចឹងលោកញ៉ឹងបាទរកពីតាឥឡូវយើងគិតថាយើងធ្វើអំពើដើម្បីជាប្រយោជន៍អ្នកដទៃទៅថាប្រយោជន៍ហ្នឹងទៅធ្វើទៅដើម្បីមានខ្លួនឯងដែរអត់វិញគិតថាបើជួយគេក្នុងអាចនិយាយកុសលវាមិនអីទេតែបើជួយថាដូចថាកូនចាស់កូនថាកូនតូចហ្នឹងអាហ្នឹងដូចមានរឿងមួយដែរលោកជួយកូនតូចហ្នឹងគាត់ញ៉ាំតាធ្លាប់ឬញ៉ាំសុទ្ធពងសុទ្ធសាត់ហ្នឹងលោកយ៉ាងនោះឲ្យម្ដាយគាត់ធ្លាប់យកឲ្យគាត់ដងដល់ទៅពេលអស់នៅក្នុងសំបុកហ្នឹងទៅក៏បើអត់ទៅណាអត់ញ៉ាំដល់តែធ្លាប់ទៅអាពងអីតើញ៉ាំចឹងហូតទៅអាបាបហ្នឹងវាអត់ផលហ្នឹងលោកគ្រូអញ្ចឹងបើគិតថាដើម្បីតែប្រយោជន៍និយាយហ្នឹងវានៅតែក្នុងប្រយោជន៍វាមានប្រយោជន៍ជាងអញ្ចឹងលោកគ្រូប្រតិខុមធានីនេះយកអត្តនសុខមចិត្តវេរាសង្សកៈសង្កថាវេរាសង្កប្រតិចិត្តកាលបើយើងនៅតែថាបង្កពីវាដើម្បីទៅសេចក្តីសុខយើងហើយឲ្យទុកទោសគេនោះអាហ្នឹងវាអត់ទេវាច្បុកច្បើយណាបើដល់តែអញ្ចឹងបើគិតទៅថាអត្ថតតប្រតិភពនេះពីអ្នកហាពីយេអត្ថតតមនុភិយសតតបសតសយ៉ាយ៉ាងនោះក៏ប្រអងមិនដាច់ដែរមកគំក៏បីធ្វើប្រយោជន៍ខ្លួនអស់វិញព្រោះប្រយោជន៍របស់អ្នកទីសុំបីច្រើនបើដឹងច្បាស់ហើយប្រយោជន៍របស់ខ្លួនណាក៏បីខ្វល់ខ្វាយក្នុងប្រយោជន៍របស់ខ្លួននោះអញ្ចឹងហ្នឹងនិយាយមកតើតថាយើងនឹងឯងពិនិត្យណាស់បើគាត់ថាថាវិជ្ជាតទៅស្អីដល់តាពីមានវាមកដោយសារយើងខំប្រឹងប្រែងហើយក៏វានៅតែមានយកមានអញ្ចឹងដល់យ៉ាងនោះយើងគិតថាបើអត្តានឹងចេះប្រយ័ត្នពីញាតិភេណាឬកតាតិនណាអាចត្រូវវាមកបច្ចៈកម្មបរិតោរបស់ដាក់ខ្លួនបើគិតថាខ្លួនជាទីកន្លែងនៃខ្លួនហើយក៏បីមិនធ្វើទេអាគេថាតែមានកម្រិតខ្លួនយ៉ាងនេះ
ខំមើលខំបណ្ឌិតដែរនៅតែមានអត់ងាយអញ្ចឹងបានថាតើតបានថាអប្រុងហើយទូមានហើយណានៃលោកចាស់គឺសង្កត់ចង្កិនណានៃរត់លោកថាគឺនៅកន្លែងសង្កត់ចង្កិនជាសង្កត់សម្លឹងចំណិតពិចារណាល្អិតល្អន់មុនធ្វើពីណាណាធន់ក្រៃលែងណាលោកចាស់លោកវាអត់ណាស់ថាខ្លួនឯងនៅតែខ្លួនឯងទៀតហើយនៅនឹងជាប់អតនហាទិដ្ឋិយើងធ្វើទៀតវាពិបាកដេញតងអញ្ចឹងណាលោកមកគ្រូថាបានចឹងសូមអរព្រគុណណាស់លោកចាស់លោកបាទឥឡូវអាត្មាសរុបឡើងវិញណាយ៉ាងណាអរគុណអ្នកញោមហើយក៏អនុមោទនាការជួបរួមរបស់អ្នកញោមដែរតកតងទៅនឹងបញ្ហានឹងយើងធ្វើក្រអាចដើម្បីខ្លួនឯងនឹងក៏អាចដើម្បីអ្នកដទៃហើយយើងចង់ជួយអ្នកដទៃតាមចិត្តល្អប៉ុន្តែវិធីរបស់យើងនឹងចង់បានវិធីសាស្ត្រក្នុងការប្រើជួយអ្នកដទៃយើងត្រូវប្រើវិធីណាពីព្រោះរឿងកុហកនេះទោះបីយើងគិតថាដើម្បីជាប្រយោជន៍នឹងក៏ដោយហើយតែជាពាក្យកុហកគឺសិតតែជារឿងមិនល្អធម្មជាតិមិនល្អតែម្ដងអត់ល្អប៉ុន្តែគាត់ថាចាក់អត់បនសោះឲ្យជួយអញ្ចឹងថាវាមិនអត់សោះទេកំណត់គិតដោយអនុគ្រោះអ្នកដទៃនោះគឺជារឿងល្អហើយហ្នឹងហើយតែវិន័យកាត់ទោសព្រោះពាក្យកុហកហើយចុះអ្នកដែលប្រើពឹងគេហ្នឹងអាត្មាថាអ្នកពឹងអត់ដាច់សិលទេស្រាប់តែយើងអ្នកទទួលពឹងគេនេះវាទៅជាយើងអ្នកដាច់សិលវិញអញ្ចឹងធម្មជាតិហ្នឹងវាមិនទៅវាមិនខុសហ្នឹងហើយអឺអ្នកដែលពឹងគេហ្នឹងក៏មិនល្អហ្នឹងហើយក្នុងចិត្តហ្នឹងបើនិយាយពីទោសក្នុងផ្លូវចិត្តគឺមានដូចគ្នាតែក្នុងវិន័យលោកមិនកាត់ទេពីព្រោះយើងអត់បានធ្វើដោយខ្លួនឯងផ្ទាល់ដូច្នេះនៅក្នុងហ្នឹងលោកចង់បដោតឲ្យអ្នកដែលទទួលនិយាយហ្នឹងត្រូវទទួលខុសត្រូវពាក្យសម្ដីសំខាន់ណាស់ណាហ្នឹងហើយយើងជួនកាលយើងដូចលោកចាស់គ្រូលោកសំដែងពាក្យមួយលោកលើកឡើងថាចិត្តល្អជាបុណ្យចិត្តទន់ជាទោសពេលខ្លះចិត្តល្អរបស់យើងហ្នឹងវាល្អវាជាបុណ្យឯងមិនអាក្រក់ឯងអត់មានតែចិត្តល្អអាក្រក់ឯងតែចិត្តល្អគឺល្អឯងចិត្តល្អវាជាបុណ្យឯងប៉ុន្តែពេលខ្លះចិត្តទន់ខ្លះគេនិយាយអីមកក៏ទទួលគេស្អីមកក៏ទទួលវាល្អទាំងអស់គ្រប់តែយ៉ាងពេលខ្លះវាអាចនាំមកនៅទោសដែលយើងក៏អាចមានដែរអញ្ចឹងហើយវាពេលខ្លះក៏យើងត្រូវមានវិធីសាស្ត្រត្រូវមានឧបាយក្នុងការជួយដែរយើងមុននឹងជួយអ្នកដតីគឺយើងត្រូវគិតពីខ្លួនឯងកុំគិតពីអ្នកដតីហួសហេតុពេកតែភ្លេចគិតខ្លួនឯងហើយជាពិសេសរឿងអាក្រក់នេះត្រូវប្រយ័ត្នមែនតើអ្នកខ្លះយើងយល់ចិត្តគ្នាមិនអីទេល្អទេប៉ុន្តែមានអ្នកខ្លះកើតទុកព្រោះតែរឿងល្អហ្នឹងគឺច្រើនគ្នាហើយទុកចិត្តទុកចិត្តល្អជាមួយគ្នាណាស្ម័គ្រស្មោះជាមួយគ្នាណាតែកុំភ្លេចស្រក់ទឹកភ្នែកក៏ជាមួយមនុស្សល្អផ្អែមល្ហែមជាមួយគ្នានឹងដែរដូច្នេះវាជារឿងមួយដែលយើងត្រូវប្រយ័ត្នមែនតែន
ឧទាហរណ៍យើងគិតតែចង់ជួយប៉ិនផ្លូវហ្នឹងមិនល្អសោះហើយយើងជារកវិធីសាស្ត្រកុហកជាមួយនឹងគេដែរដែលគិតថាជួយគាត់ប្រសិនបើគាត់ជាមនុស្សល្អចង់គិតយើងមែនគាត់មិនធ្វើអញ្ចឹងហ្នឹងហើយយើងថាគាត់ទាល់ច្រកគាត់ទាល់អីប៉ុន្តែយើងត្រូវពយល់ឲ្យយល់គ្នាបើគាត់យល់ពីយើងបើគាត់ទុកចិត្តយើងថាជាមនុស្សល្អយើងក៏ចែកនៃសេចក្តីល្អហ្នឹងឲ្យគាត់ជួយដែរថារឿងដែលគាត់ពឹងយើងជារឿងល្អដែរអត់គាត់ចាត់ទុកយើងថាជាសប្បុរសយើងក៏បង្ហាញភាពសប្បុរសរបស់យើងដល់គាត់ដែរតើទង្វើរបស់គាត់ពឹងយើងហ្នឹងវាជាទង្វើល្អដែរអត់ត្រូវប្រាប់គាត់ឲ្យច្បាស់ហ្នឹងហើយខ្ញុំរាប់អានស្រឡាញ់ហ្នឹងហើយរបស់អ្នកពិតមែនក៏ប៉ុន្តែអ្នកក៏ត្រូវយល់ខ្ញុំដែរអញ្ចឹងយើងក៏ចែកចំណែកនៅអ្វីដែលយើងទទួលយកបាននិងអ្វីដែលយើងទទួលយកមិនបានមិនមែនគ្រប់រឿងទាំងអស់ហើយចេះតែខ្លាចចិត្តអ្នកខ្លះខ្លាចចិត្តគេដឹងថាគេខុសគេពឹងនៅតែធ្វើខ្លាចចិត្តគេខ្លាចទៅមិនសមរម្យទេតាមពិតអ្នកដែលពឹងយើងឲ្យធ្វើឲ្យយើងជួយក្នុងរឿងអាក្រក់តាមពិតអ្នកនឹងអត់សិលអាណិតយើងប្រមាណទេឥឡូវបើសិនយើងមានបញ្ហាអ្នកដែលស្មោះត្រង់វិញយើងគាត់ថារឿងហ្នឹងវាអញ្ចឹងឧទាហរណ៍ក្នុងរឿងកុហកអីមួយចឹងរឿងសញ្ញេអីមិញដល់អាត្មារឿងគិតពីរឿងសញ្ញេអីមិញចឹងតាមពិតបើសិនបើអាត្មាពឹងឲ្យគេសញ្ញេឲ្យប្រសិនបើមានរឿងតើនរណាអ្នកទទួលខុសត្រូវអាត្មាបានប្រាប់ថាបើមានរឿងគឺអាត្មាអ្នកទទួលខុសត្រូវប្រាប់គ្រូទៅអញ្ចឹងអាត្មាចេញមុខជួយទទួលខុសត្រូវតែប្រសិនបើរឿងផ្សេងផ្សេងទៀតយើងពឹងក្នុងរឿងមិនល្អជាបើសិនជាគេចាប់ដាក់គុកដាក់អីទៅយើងវាគិតមិនខ្លាំងអញ្ចឹងហើយបានរឿងខ្លះវាជារឿងមិនល្អនេះធម្មជាតិដែលមិនល្អនេះទោះបីក្នុងគំនិតយើងគិតថាដើម្បីជួយក៏ដោយតែធម្មជាតិអាក្រក់ទាំងវើអាក្រក់នេះវានៅតែអាក្រក់អញ្ចឹងចុះបើគេដឹងថាយើងកុហកឧទាហរណ៍យើងចង់ជួយស្រាប់តែគេតាមដានថាយើងនឹងជាមនុស្សកុហកគេសួរតែប៉ះពាល់ដល់ណាណាយើងក៏មានបញ្ហាជួនកាលយើងមានបញ្ហាអ្នកដែលពឹងនឹងអត់បញ្ហាក៏អាចថាបានអញ្ចឹងហើយរឿងហ្នឹងប្រសិនបើវាអត់អីអាហ្នឹងវាអូខេទៅណាចេះតែធ្វើទៀតទៅណាយើងគិតថាអាហ្នឹងវាយើងចង់ធ្វើហើយណាចុះថ្ងៃណាមួយដែលគេស៊ើបអង្កេតគេថតសម្លេងយើងគេមើលអសយើងគេសង្កេតគេដឹងតើអ្នកណាអ្នកទទួលត្រូវអ្នកណាដែលមានបញ្ហារឿងកុហកហ្នឹងអញ្ចឹងហើយយើងពេលខ្លះយើងចេះតែជួយក្នុងរឿងអាក្រក់ពេលខ្លះអាក្រក់ហ្នឹងវាឲ្យផលណាញោមប្រយ័ត្នអាក្រក់ហ្នឹងវាឲ្យផលព្រោះហ្នឹងវាមិនជារឿងល្អទេយើងគិតថាល្អទេតែពិតមិនមែនល្អទេញោមគេពឹងឲ្យជួយកុហកនេះកន្លែងណាដែលល្អប៉ុន្តែវាមានវិធីសាស្ត្រដូចយមលើកមកអញ្ចឹងដោយវិធីក្នុងការជួយមនុស្សដោយមិនបាច់កុហកគេពឹងឲ្យយើងកុហកប៉ុន្តែយើងក៏មានសិទ្ធមិនមែនមនុស្សល្អជួយគ្នាត្រូវជួយគ្រប់រឿងតែរឿងអាក្រក់ក៏ជួយដែរមែនទេហើយយើងគិតថាធ្វើម៉េចស្មោះស្ម័គ្រមើលគ្នាត្រូវអីក៏ត្រូវជួយស្អីក៏ត្រូវជួយអាហ្នឹងវាមិនមែនទេមែនមិត្តជាកល្យាណមិត្តទេអាហ្នឹងបាបប្រមិត្តទៅវិញទេមិត្តល្អឲ្យជួយគ្នាក្នុងរឿងល្អហើយមិត្តល្អពឹងក្នុងការជួយក្នុងរឿងអាក្រក់ហ្នឹងយើងត្រូវសង្កេតតាមវិញយ៉ាងម៉េចដែរតាមពិតវាអត់អីញាតិញោមអត់បានសង្កេតពិនិត្យយើងគិតថាវារឿងតូចតាចវាមិនអីហ្នឹងហើយប៉ុន្តែ
រឿងនឹងដាច់សិលហើយណាញាតិញោមយើងដាច់សិលហើយណាហ្នឹងហើយយើងដាក់សាសិលយើងប្រយ័ត្នប្រយែងអញ្ចឹងទៅហើយអមដល់ញាតិញោមគិតសម្ដែងលើកឡើងអញ្ចឹងថាយើងត្រូវស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយបើដឹងថាខ្លួនឯងជាទីស្រឡាញ់បែបនេះมันគួរធ្វើអំពើប្រាក់ដើម្បីខ្លួនឯងហើយដើម្បីអ្នកដទៃទេมันគួរទេបើដឹងថាខ្លួនយើងជាទីស្រឡាញ់ចឹងអ្នកណាដែលយើងស្រឡាញ់បំផុតមិនមែនមិត្តភក្តិយើងស្រឡាញ់បំផុតជាងខ្លួនឯងទេយើងស្រឡាញ់ខ្លួនឯងជាងមិត្តភក្តិទៅទៀតគ្មានអ្នកណាដែលយើងស្រឡាញ់ជាងខ្លួនឯងទេហ្នឹងហើយអញ្ចឹងបើសិនយើងដឹងខ្លួនឯងជាទីស្រឡាញ់លើកមកវិញថាមិនគួរធ្វើអំពើប្រាក់ព្រោះហេតុនៃអ្នកដទៃនឹងដូចញោមលើកមកអញ្ចឹងហ្នឹងអង្គសំដែងណែច្បាស់ហើយច្បាស់ណាស់ញាតិញោមច្បាស់យើងចាណានៅក្នុងន័យហ្នឹងតែមិនគួរធ្វើអំពើអាក្រក់ដើម្បីអ្នកដតីទេហ្នឹងអត្តតថាងប្រតិណៈពហុនិពេណហាវយេញោមលើកមិនអញ្ចឹងបើដឹងថាខ្លួនឯងជាទីស្រឡាញ់ហ្នឹងមិនគួរធ្វើអំពើអាក្រក់ព្រោះហេតុអ្នកដតីហើយព្រោះហេតុតែដើម្បីខ្លួនឯងនឹងក៏ដោយក៏មិនគួរធ្វើដែរឲ្យតែជាអំពើអាក្រក់នេះសន្និសីទរបស់មកវិញសំណួរហ្នឹងដើម្បីញោមធ្វើការពិចារណាព្រោះក្នុងធម៌នេះគឺមានចំណុច2គឺធ្វើអាក្រក់ជាមួយនឹងខ្លួនឯងមិនគិតមិនខ្មាស់ចំពោះខ្លួនឯងហើយមួយទៀតមិនគោរពអ្នកដទៃអំពើអាក្រក់ទៅទីផុតវិនិច្ឆ័យណាខ្លួនឯងក៏វិនិច្ឆ័យអ្នកដទៃក៏វិនិច្ឆ័យអញ្ចឹងសរុបមកវិញលោកព្រាបពីរហ្នឹងថាហិរិហ្នឹងគឺមិនខ្វះចំពោះទុច្ចរិតមានកាយទុច្ចរិតជាដើមលោកព្រាបដូចជាជ្រូកមិនខ្ពើមនឹងលីមួកហ្នឹងហើយហ្នឹងហិរិកៈណាដោយចំណោយអនតបៈហ្នឹងគឺមិនក្រែងមិនតក់ស្លុតចំពោះបាទហ្នឹងដូចជាសត្វមមាញដែលមិនខ្លាចភ្លើងហ្នឹងហើយហ្នឹងមានការប្រៀបធៀបពីរហ្នឹងតើខុសគ្នាយ៉ាងម៉េចមួយគឺជ្រូកមិនខ្ពើមលីមួកហើយចំណែកមមាញមិនខ្លាចភ្លើងដូចជាអនតបៈអញ្ចឹងអញ្ចឹងយើងនឹងចារណានៅថ្ងៃស្អែកជាបន្តយ៉ាងនឹងស្ដាប់តាមទៀតនៅក្នុងមោចតកៈចុងក្រោយក្នុងឧទ្ទចៈដោយសារពេលវេលារបស់យើងមានពេលកំណត់សំគួរប៉ុណ្ណឹងឯងលើសលោះខ្វះខាតពាក្យសម្ដីត្រង់ណាមិនសមអត្តន័យឬក៏មិនសមរម្យមិនគួរអធិស្ឋានសូមខន្តីពេលទោះមកចុងក្រោយសូមប្រគេននឹងជូនបានបសុមអនុមោទនាថ្វាយនឹងគុំលានឹងចម្រើនពលី